សុំសុំលោកកម្ពងអញ្ជលីក្រាបថ្វាយបង្គំដល់បងប្អូនកូនក្មួយទាំងអស់ដែលកំពុងទស្សនានៅកាល라이លោកគ្រូមហាជុំនៅក្នុងឱកាសពេលវេលានេះណាបងប្អូនកូនក្មួយណា លោកគ្រូបានវិលត្រឡប់មកជួបបងប្អូនជាថ្មីម្ដងទៀតហើយនៅរាត្រីកាលដ៏សែនមនោរម្យនេះសង្ឃឹមថាបន្តពីទទួលទស្សនាការលាយរបស់លោកគ្រូមហាជុំទៅបងប្អូននឹងទទួលបាននូវដំណេកប្រកបដោយភាពសុខស្រួលជាទីមនោរម្យសម្រាប់ជីវិតរបស់បងប្អូនកូនក្មួយគ្រប់គ្នាខ្ញុំបាទលោកគ្រូមហាជុំនៅក្នុងឱកាសនេះសូមគោរពនឹង ជូនពរដល់បងប្អូនកូនក្មួយទាំងអស់ណាសូមមានលាភសូមមាននូវជ័យសូមមាននូវសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការសូមបារមីគ្រប់ប្រអងនៅក្នុងចក្រវាលទាំងពួងក៏ដូចជាបារមីដែលតាមថៃរសាលោកគ្រូមហាជុំសូម ប្រុសព្រំប្រសិទ្ធីពលិកាជូនដល់បងប្អូនកូនក្មួយគ្រប់ទិសគ្រប់ទីទាំងអស់ណាបាទសូមទទួលបាននៅលៀបទទួលបាននៅជ័យទទួលបាននៅសេចក្តីសុខទទួលបាននៅសេចក្តីចម្រើនរោគទទួលទានមានបានណាជោគជ័យគ្រប់ភារកិច្ចការងារសូមផ្ញើសេចក្តីនិករលឹកហើយសូមផ្ញើលោកគ្រូមហាជុំនៅក្នុងចំណែកបេះដូងបងប្អូនកូនក្មួយមួយចំណែកតូចផងដែរណាបាទ សំខាន់តេអភ័យទោសផងបើសិនជាបងប្អូនកូនក្មួយដែលឆាតមកឬមួយខមមិនមកលោកគ្រូមហាជុំមិនបានមើលឲ្យបានគ្រប់ជ្រុងជ្រោយនោះក៏លោកគ្រូសុំខន្តីអភ័យទោសណាលៀបលើកនៅក្នុងរៀងដៃ10សុំការអនុគ្រោះពីបងប្អូនកូនក្មួយទាំងអស់សុំអស់លោកខន្តីអភ័យទោសនឹងផ្ដាល់នៅការសម្ដោះប្រោះប្រណីចំពោះខ្ញុំបាទលោកគ្រូមហាជុំផងណាបាទលោកគ្រូតែម្នាក់មិនអាច ធ្វើអីឲ្យល្អអត់ខ ճ ោះនោះទេតែតើមានកំហុសខុសឆ្គងក៏ប៉ុន្តែมันផ្ទៃទេណាបើសិនជាលោកគ្រូខុសឆ្គងកូនចៃទាំងអស់អាចប្រដលនៅការរិះគុណដើម្បីស្ថាបនាលោកគ្រូនិងព្យាយាមអភិវឌ្ឍឲ្យនឹងធ្វើតាមដើម្បីកុំឲ្យមានកំហុសឆ្គងបន្តទៅទៀតឆ្លៀតក្នុងឱកាសនេះដែរបងប្អូនយើងបន្តមកប្រធានបតរបស់យើងជាថ្មីម្ដងទៀតសម្រាប់ប្រធានបតខុសប្លែករាល់រដ្ដថ្ងៃណា បាទក្នុងមួយថ្ងៃមួយថ្ងៃលោកគ្រូបន្តពីបញ្ចប់នៅការឡាយបងប្អូនឲ្យលោកគ្រូនៅស្រាវជ្រាវក្បួនកំពីដីការច្រើនដើម្បីគុណគូឬមួយក៏ធ្វើអ្វីមួយចម្រើនសមាធិវិបស្សនារំលឹកនឹកគុណដល់ផ្លូវក្នុងឲ្យនឹងស្រាវជ្រាវមុនវិជាការផ្សេងផ្សេងទៀតដើម្បីចែករំលែក ណ៎អ្វីដែលលោកគ្រូបានចេះបានចាំផ្ដាល់ជូនទៅដល់បងប្អូនហើយធ្វើឲ្យបងប្អូនទាំងអស់ទទួលបាននៅមហាលៀបមហាជ័យណាស់បាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ដែលមានភក្ដីភាពចំពោះលោកគ្រូមហាជុំទាំងនៅក្នុងការឡាយផ្តល់ក្ដីតាមរយៈ YouTube ឬមួយតាមរយៈបណ្ដាញសង្គម Facebook ដូចទីទៀតដែលអស់លោកមានចិត្តអាណិតមេត្តាលោកគ្រូមហាជុំហើយយក នៅវីដេអូបំតររបស់លោកគ្រូទៅផ្សព្វផ្សាយបន្តនោះសុំការគោរពអស់លោកអ្នកណាបាទហើយអ្វីដែលសំខាន់ទៀតនោះសុំផ្ញើឈ្មោះលោកគ្រូមហាជុំសុំផ្ញើនៅបេះដូងលោកគ្រូមហាជុំម្នាក់នេះដាក់ក្នុងករអាយបេះដូងដល់បងប្អូនកងឈួយទាំងអស់ណាមិនសុំចំណាយច្រើនទេសុំតែចំណាយតូចមួយ នៅក្នុងបេះដូងរបស់បងប្អូនអញ្ចឹងបងប្អូនអាចចាត់ទុកលោកគ្រូមហាជុំជាបងអាចចាត់ទុកលោកគ្រូមហាជុំជាប្អូនជាកូនជា្គួយទាំងអស់គ្នាណាបាទអញ្ចឹងយើងគឺជាគ្រូសាស្ត្រតែមួយយើងគឺជាបេះដូងតែមួយបើសិនជាបងឬកូនឬ្គួយមហាជុំម្នាក់នេះ និយាយទៅខុសនិយាយទៅលើសលួសសូមបងប្អូនកុំប្រកាន់បងប្អូននឹងជួយធ្វើម៉េចសម្បអស់ប្រសប្រណីហើយជួយលើកឡើងអភ័យទោសណាយើងស្រឡាញ់គ្នារាប់អានគ្នាបាទនៅក្នុងថ្ងៃនេះដោយប្រធានម باح ដែលបងប្អូនកូនក្មួយលោកបានឃើញស្រាប់ហើយដែលខ្ញុំគ្រូមហាជុំបានឡាយដែលនិយាយអំពីឆ្នាំទាំង6 ឆ្នាំទាំង6គឺជាឆ្នាំមួយដែលមានវាសនាខ្ពស់ដែលคล้ายទៅជាមហាសេដ្ឋីទាំងវ័យខ្មែរມັນបាច់ដល់មហាសេដ្ឋីទេណាបងប្អូនណាគឺយើងត្រឹមសេដ្ឋីបានហើយឆ្នាំទាំង6គឺជាឆ្នាំដែលបងប្អូននឹងមានវាសនាคล้ายទៅជាសេដ្ឋីទាំងវ័យខ្មែរប៉ុន្តែឆ្នាំទាំង6ដែលលោកគ្រូមហាជុំជម្រាបជូននេះ គឺវាមាន6ឆ្នាំដែលឆ្នំទាំង6ផ្សេងទៀតគឺដែលលោកគ្រូមហាជុំមិនបានជំនាបជូននោះក៏មិនប្រកាសថាมันអាចខ្លាយជាសេដ្ឋីបានដែរប្រសិនបើអស់លោកអ្នកធ្វើការគេហៅថាប្រឹងប្រែងហើយនឹងប្រឹងសាងល្អហើយប្រឹងឲ្យអស់ផលិតភាពនោះគោរពជាជាក់ទៅលើទូស្បារមីគុណធម៌នោះលោកអ្នកនឹងទទួលបាន អឺលៀបតតួលបានជ័យបន្ថែមទៀតនៅក្នុងឆាកជីវិតរបស់លោកអ្នកណាបាទមិនមែនគ្រូមហាជុំជំៀបជួនថាអស់ឆ្នាំទាំង6នឹងคล้ายទៅជាសទ្ធិវ័យក្មេងហើយឆ្នាំ6ទៀតអត់បានប្រាប់លោកអ្នកបាក់ទឹកចិត្តទេណាបាទលោកអ្នកត្រូវតែបាទត្រូវតែយ៉ាងម៉េចត្រូវតែខិតខំប្រឹងប្រែងណាបើទោះបីជាឆ្នាំមិនស្ថិតនៅក្នុងតារាងលេខទាំង6បាទ បសិនជាឆ្នាំមិនស្ថិតនៅក្នុងតារាងលេខទាំង6អស់លោកអ្នកអាចខិតខំជំនះឲ្យបានមើលបាទអាចខិតខំជំនះឲ្យបានថាអឺមគូមហាជុំថាឆ្នាំអញអត់នៅក្នុងទាំង6ដែលคล้ายជាសេដ្ឋីវ័យក្មេងទេអញ្ចឹងអញនឹងខិតខំប្រឹងប្រែងឲ្យអឺคลายទៅជាសេដ្ឋីវ័យក្មេងមើលបាទនោះលោកអ្នកនឹងคลายទៅជាសេដ្ឋីវ័យក្មេងបាទដូចគ្នាអញ្ចឹងការ អ <laughs> <a đem fundamentals dragging> ឺខ <sympathia> ិតខ <jackleigh> ំប្រឹងប្រែងវាជាចំណាយមួយបាទការព្យាយាមក៏ជាចំណាយមួយការអឺតស៊ូនៅក្នុងឆាកជីវិតវាក៏ជាចំណាយមួយប៉ុន្តែមួយវិញទៀតលោកគ្រូចង់ជំរាបជូនថាយើងមានការព្យាយាមហើយយើងមានការតស៊ូហើយយើងមានការខិតខំប្រឹងប្រែងនៅក្នុងឆាកជីវិតហើយប៉ុន្តែបើសិនយើងគ្មានបនគ្មានភពវាសនា ក៏យើងមិនអាចคลายទៅជាអ្វីដែលជាគោលដៅសម្រាប់យើងបានដែរអញ្ចឹងអំមនុស្សម្នាក់ម្នាក់សត្វតែមានវាសនាហើយវាសនានោះក៏វាមិនរត់មករយយើងដោយងាយងាយដែរបើសិនបើយើងមិនទៅរកវាសនាបាទប្រៀបបានដូចជាអឺ បងប្អូនមានប្រាក់អញ្ចឹងបើសិនជាបងប្អូនមិនទៅហាងមីះមិនទៅហាងពេជ្រប្រហែលជាបងប្អូនមិនអាចទិញមីះឬមួយទិញពេជ្រមកពាក់លម្អខ្លួនបានទេអញ្ចឹងដូចគ្នាណាបាទដូចគ្នាយើងត្រូវខិតខំប្រឹងប្រែងហើយយើងខិតខំសាងល្អបាទ ពោលវាស្នាមនុស្សយើងម្នាក់ម្នាក់គឺកើតឡើងដោយសារប៉ុនដោយសារប្រេងដោយសារសំនាងអញ្ចឹងបើសិនជាយើងទាំងអស់គ្នាមិនមានប៉ុនមិនមានប្រេងមិនមានសំនាងនៅជាតិនេះបងប្អូនអាចខិតខំកសាងអំពើល្អសាងនៅសុចរិតទៀងត្រង់ប្រកបនឹងការងារត្រូវបាទមានឆន្ទៈមួយប្រកបបងប្អូននឹងคลายទៅជាអ្នកមាននៅក្នុងជាតិនេះហើយទៅអនាគតទៅជាតិបែរថាជាតិក្រោយ គ bon ឺបងប្អូនកូនក្មួយក៏នឹងទទួលបាននៅប៉ុនសំងដោយគេដែរណាបងប្អូនគុំគុំចំណែននឹងសំងរបស់គេពេលខ្លះវាជាប៉ុនចាស់របស់គេដែលគេបានសាងមកប៉ុន្តែយើងអត់បានសាងមកគឺយើងអត់មានប៉ុនគ្គេទេអញ្ចឹងយើងត្រូវតែទទួលយកហើយយើងខិតខំប្រឹងប្រែងថាជាតិនេះយើងអត់សំងប៉ុន្តែជាតិក្រោយយើងនឹងមានសំងណាបាទអញ្ចឹងវាជាកតាមួយដែលល្អបាទ ដូចគ្រូមហាជុំអញ្ចឹងគ្រូមហាជុំកើតមកជាកូនអ្នកក្របាទគ្រូមហាជុំកើតមកជាកូនអ្នកក្រប៉ុន្តែគោលដៅរបស់លោកគ្រូមហាជុំលោកគ្រូមហាជុំបានប្រាប់ខ្លួនឯងថាលោកគ្រូមហាជុំកើតមកជាកូនអ្នកក្រប៉ុន្តែលោកគ្រូមហាជុំនឹងមិនអោយកូនរបស់លោកគ្រូមហាជុំកើតមកคล้ายទៅជាកូនអ្នកក្រដូចលោកគ្រូមហាជុំដែរទេយល់ទេបាទជាការតាំងចិត្តរបស់លោកគ្រូបាទលោកគ្រូកើតមកជាកូនអ្នកក្របងប្អូនណាបាទ ជាកូនអ្នកក្រកូនកសិករក្រីក្រມັນមានទ្រពសម្បត្តិស្ដុកស្ដំដូចគេទេប៉ុន្តែលោកគ្រូមហាជុំតាំងចឹកតាំងពីលោកគ្រូមហាជុំនៅក្មេងថាលោកគ្រូមហាជុំនឹងមិនធ្វើឲ្យកូនរបស់លោកគ្រូមហាជុំកើតមកជាកូនអ្នកក្រទេយល់ទេអញ្ចឹងលោកគ្រូមហាជុំត្រូវកសាងខ្លួនឯងឲ្យคลายទៅជាអ្នកមានបាទថានឹងនឹង នឹងកសាងខ្លួនឯងឲ្យខ្លាយទៅជាអ្នកមាន្វិចត្បិតទៅពេលបច្ចុប្បន្ននេះគ្រូមហាជុំមិនតន់ជាបុគ្គលមួយដែលជោគជ័យមិនមែនជាបុគ្គលមួយដែលមានជំនាញនីយាយទៅចែករំលែកជាវាក្មិនឲ្យគេជោគជ័យអត់ទេណាបាទ want តែចែករំលែករឿងផ្លូវបារមីហើយនឹងនាំបងប្អូនទាំងអស់គ្នាឲ្យទៅរកនៅភៀបជោគជ័យអញ្ចឹងទាញមកបទពីរបស់លោកគ្រូមហាជុំនៅក្នុងថ្ងៃនេះវិញគឺឆ្នាំទាំង6ដែលខ្ល้ายទៅជាសិទ្ធីទាំងវ័យក្មេងបាទឆ្នាំទាំង6ដែលនឹងខ្ល้ายជាសិទ្ធីនៅនៅវ័យក្មេងណាបាទឆ្នាំ6នឹងអញ្ចឹងពេលលោកគ្រូបានប្រាប់ឆ្នាំទាំង6ហើយឆ្នាំ6ទៀតក៏ มันប្រកាសថាมันអាចคลายជាเศรษฐីបានដែរវាគឺជាកម្លាំងមួយនៅក្នុងការដាក់ទឹកចិត្តបើសិនជាកូនក្មួយថាឆ្នាំអញមិនមែន6ឆ្នាំដែលគ្រូមហាជុំលើកឡើងទេប៉ុន្តែអញនឹងខិតខំប្រឹងប្រែងឲ្យคลายជាเศรษฐីបូករួមការខិតខំប្រឹងប្រែងបូករួមការគោរពបារមីបូករួមនឹងជំនឿចិត្តថាអញនឹងคลายជាเศรษฐីនោះយើងទាំងអស់គ្នានឹងคลายជាเศรษฐីបាទ ដូចជាងយឹមកាត់ដេខោអាយតនសម័យគាត់ថាកូនធ្លាប់ចំណាយគេថាកុំចំណាយគេវាជាបុណ្យរបស់គេណាបាទយើងខិតខំបិញបុណ្យដែរទៅយើងនឹងទទួលបានបុណ្យទទួលបានកុសលដែរបាទអញ្ចឹងជំរាបជូនថាតើឆ្នាំណាខ្លះព្រះមហាជុំទាំង6ឆ្នាំនោះនឹងខ្ល้ายទៅជាសទ្ធីទាំងវ័យក្រមេងដែលមានវាស្មាខ្ល้ายជាវ័យក្រមេងបងប្អូនខ្លះគោកឡើងទៀតថាមិនទៅ ព្រឺទេមិនទៅសាតើទេគេកើតមកម៉ែអ៊ឺគេអ្នកមានបាទគេកើតមកម៉ែអ៊ឺគេអ្នកមានគេកើតមកជាកូនអ្នកមានស្រាប់ចឹងធ្របសម្បត្តិរបស់ឪពុកម្ដាយគេធ្របសម្បត្តិរបស់ពូកពងគេ បានវាខ្លាយទៅជាសេដ្ឋីអ្នកមានហ្នឹងអញមិនទៅសុបាយចិត្តជាមួយទេព្រោះវាមានហើយវាកើតមកអ្នកមានហ្នឹងទេអត់ទេណាបាទអញ្ចឹងហេតុអីក៏យើងមិនទៅកើតជាអ្នកមានដែរទៅបងប្អូនអត់ឆ្ងល់ទេដោយសារបොនបាទដោយសារបොនអញ្ចឹងបោះទោះបីជាគេកើតមកក្នុងតកូលអ្នកមានខ្លាយជាសេដ្ឋីទាំងវ័យក្មេងវាក៏ជាបොនរបស់គេមួយដែរទី1ទី2បើយើងក្រដូចគ្រូមហាជុំអញ្ចឹង កើតមកកូនអ្នកក្រហើយខំប្រឹងអភិវឌ្ឍខ្លួនឯងខ្លាយទៅជាអ្នកមានឧទាហរណ៍ហ្នឹងណាបាទខ្លាយជាសេដ្ឋីដែរទៅក៏គ្រូមហាជុំនឹងមានមោទនភាពខ្លាយទៅជាសេដ្ឋីដែរទៅបាទហើយបុគ្គលជោគជ័យមួយចំនួនដែលគាត់តែងតែចែករំលែកតាមរយៈបណ្ដាញសង្គមបងប្អូនដឹងទេណាបាទគាត់កើតមកកូនអ្នកក្រគាត់ធ្លាប់ទៅរស់នៅអឺស៊ី chnool នៅសកេអីចឹងគាត់ក៏មក ពើខ្លួនរកស៊ីតាមវិស័យអនឡាញតាមអីទៅគាត់ក៏คล้ายទៅជាអ្នកមានជាអុកញ៉ាជាជុំទាវជាអីចឹងទៅក៏គាត់ជាសទ្ធីដែរជាការខិតខំប្រឹងប្រែងហើយវាជាមោទនភាពមួយសម្រាប់បងប្អូនគងក្មួយបាទដូចខ្ញុំនិយាយចឹងថាមកពូជខ្ញុំធំជាងគេ ទីមួយខ្ញុំកពស់ខ្ពស់ជាងគេកលោខ្ញុំធ្ងន់ជាងគេអញ្ចឹងបងប្អូនខ្ញុំត្រូវអមមានខ្ញុំធំជាងគេបាទហើយខ្ញុំបានឡើងឋានៈតួលេខខ្ពស់ជាងគេហើយរឿងលួយកាក់អត់តាន់ហ៊ានស្អួតទេណាប៉ុន្តែកំឡុងប៉ុនដៃគូមហាជុំតែងតែងໃຫយណាថាកើតមកកូនអ្នកក្រប៉ុន្តែ វេទនីពីក្មេងលុយថាគេអ្នកមានគេមានលុយកាក់មានអីច្រើនអីចឹងខ្ញុំក៏មិនដាច់ទូចចិត្តថាអូគេកើតមកអ្នកមានគេមានលុយច្រើនអីច្រើនទៅរៀនអីច្រើនអត់ទេខ្ញុំជីកកង់ទៅរៀនកង់ក៏ចាស់អីអញ្ចឹងខ្ញុំរិះ tham ខ្ញុំនៅរៀនខ្ញុំពាក់អៅសតែមួយឯងបងប្អូនអៅសមួយខ្ញុំខ្ញុំរៀនពីត្រាក់ទី10ដល់ឆ្មាក់ទី12ទី10 11 12 3ឆ្នាំក្រោយពីខ្ញុំប្រឡងឌីប្លូមឲ្យបងប្អូនជឿមិនជឿទេក៏ហីទៅខ្ញុំមានអៅសតែមួយឯង បាទខ្ញុំមានអៅសតែមួយទេខ្ញុំមានអៅសតែមួយណាបងប្អូនដៃខ្ញុំរៀនបាន3ឆ្នាំណាអញ្ចឹងពេលដែលខ្ញុំមានអៅសមួយនេះខ្ញុំពលឹមឡើងគឺខ្ញុំពាក់ទៅរៀនណាបាទខ្ញុំពាក់ឲ្យពីរជាន់បងប្អូនខ្ញុំពាក់ឲ្យពីរជាន់ណាបាទកាលខ្ញុំរៀននៅវិទ្យាល័យគឺយើងរៀនព្រឹកមួយខែថ្ងៃមួយខែដល់ពេលដូចថាយើងរៀនរត់ព្រឹកថ្ងៃយើងត្រូវរៀនគូអញ្ចឹងខ្ញុំមានអៅអៅយុទ្ធ ហើយយឺតព្រេងម៉ាស៊ីនខូស្មីកតិកពោះសមួយខ្ញុំពាក់ពីក្នុងខ្ញុំពាក់ពីក្នុងអញ្ចឹងមកហើយខ្ញុំពាក់អាវសមួយពីក្រៅហើយខ្ញុំត្រូវជីកកង់ពីពីផ្ទះខ្ញុំទៅដល់ស្លាដដីវា10កន្លោជៀងបាទដី10កន្លោជៀងខ្ញុំជីកកង់ទៅរៀនអញ្ចឹងទៅដល់ពេលខ្ញុំជីកកង់ទៅរៀនបាល់រៀនទៅខ្ញុំក៏ដោះអាអាវយឺតក្នុងនឹងចេញដាក់សម្ដិលទៅខ្ញុំក៏ពាក់អាវសពីពីក្រៅនឹងទៅនុយទៅរៀនទៅណាបាទទៅនុយទៅរៀនទៅ ដែលខ្ញុំរៀនចប់ខ្ញុំត្រូវរៀនគូខ្ញុំត្រូវដោះអាវសនឹងចេញអញ្ចឹងខ្ញុំពាក់អាយឺតកូស្មីកនឹងវិញអញ្ចឹងណាបាទខ្ញុំរៀនគូចប់ខ្ញុំអត់មានលុយរៀនគូអីច្រើនគេទេខ្ញុំរៀនតែ1ម៉ោង2ម៉ោងទេជំនាន់ហ្នឹងព្រោះខ្ញុំអត់មានលុយរៀនគូអីច្រើនដូចកូនគេអ្នកមានអីទេណាបាទអញ្ចឹងខ្ញុំរៀនគូចប់ម៉ោងបេះយាយអញ្ចឹងម៉ោងមកចូលម៉ោង1ម៉ោង2រៀន1ម៉ោងម៉ោង2ម៉ោង3រៀន1ម៉ោងគឺខ្ញុំឈប់រៀនណាខ្ញុំចេញមកវិញ ញោមក៏ជីកកង់មកផ្ទះញោមវិញអញ្ចឹងមួយថ្ងៃញោមជីកអឺទៅ12គីឡូមកវិញ12គីឡូអញ្ចឹង24គីឡូញោមជីកកង់ទៅរៀនណាបាទហើយវាមិនមែនកង់ល្អអីទេហើយផ្លូវក៏មិនល្អអីដែរប្របាអីអញ្ចឹងជីកទៅរៀនទៅហើយអឺញោមបោះអាយសទឹកញោមពាក់អាវយឺតទៅអាវយឺត Cosmic ទឹកហ្នឹងអឺ Paymeson Cosmic ច្រឡំ Paymeson Cosmic បាទញោមពាក់ទៅរៀនទៅដល់ពេល ខ <laughs> ្ញុ chi, um, sông, tí, ំជិ tia, thử, ះកង់មកដល់ផ្ទះវិញទៅវាខ្ញុំមកម៉ោង3អញ្ចឹងជិះ40ម мину ត40នាទីត្រូវមកដល់ផ្ទះវិញពេលមកដល់ផ្ទះខ្ញុំត្រូវដោះអាវហ្នឹងទាំងពីរហ្នឹងគក់ទឹកអញ្ចឹងពលំឡើងម៉ោង5កន្លះខ្ញុំត្រូវជិះកង់ចេញទៅរៀនទៀតដែរខ្ញុំធ្វើអញ្ចឹងជារៀងរាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃសៅសម្រាប់បានថ្ងៃអាទិត្យអីចឹងណាបាទខ្ញុំជិះចឹងហើយខ្ញុំខ្ញុំជំរាបបងប្អូនណាខ្ញុំនិយាយមុខភ្លើងបើខ្ញុំនិយាយក៏ហកឲ្យខ្ញុំស្លាប់តៃហោងចុះគឺខ្ញុំពាក់អាវតែមួយទេប ខ្ញុំសុកចិត្តជំរាបបងប្អូនពាក់ឲ្យសតមួយដល់ពេលឲ្យសហ្នឹងគឺពាក់យូរទៅបងប្អូនត្រូវដឹងព្រោះឲ្យសយើងពាក់មួយឆ្នាំ2ឆ្នាំដល់ឆ្នាំទី3វាសកហ៎អស់ឆ្នាំទី2សកបងប្អូនសកមានថាអាកនេះអាកកន្លែងនេះកកន្លែងហ្នឹងបាទកកន្លែងហ្នឹងកកន្លែងហ្នឹងវាលះហែកបាទវាលះហែកព្រោះថាខ្ញុំគូឲ្យខ្ញុំខ្ញុំរូតជ្រះខ្ញុំរួចជ្រះខ្ញុំដោះច្រាស់ ដល់អញ្ចឹងវាកនហ្នឹងវាធម្មតាយើងពាក់ជីកកងវាមិនក្អែលកាលណាដីហុយមកក្អែលហ្នឹងយើងរੂកជ្រះអញ្ចឹងទៅចង់ចង់វាវាលហែកវាលហែកអាវកហ្នឹងដល់ពេលវាលហែកអាវហ្នឹងទៅចាប់ដើមលហែកយើងពាក់ទៅលហែកតាំងពីតិចរហូតដល់ច្រើនណាលហែកតែកដាលកនេះហ៎បងប្អូនរហូតដល់ខាងខាងនេះដល់ពេលអញ្ចឹងទៅមកយាយខ្ញុំយាយខ្ញុំគាត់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 ចេះដអីអញ្ចឹងគាត់ឃើញអញ្ចឹងទៅគាត់ក៏យកអាវហ្នឹងរੂសរੂ ឬឲ្យត្រឡប់អាខាងលហៃនឹងចូលក្នុងត្រឡប់អាខាងត្រូវនឹងមកអាខាងអាខាងអឺពួកលោកកោហើយវាមានពីបងប្អូនអញ្ចឹងគាត់ត្រឡប់អាខុសនឹងចូលទៅក្នុងទៅហើយចិញអាក្រៅមកចិញអាក្រៅមកពាក់បានទៀតអញ្ចឹងខ្ញុំពាក់អាវ1 3ឆ្នាំអាវសហើយអាវសនឹងមិនមែនអាថ្មីទេណាបងប្អូនអាវសនឹងមិនមែនអាថ្មីទេណាមិនមែនអាថ្មីទៅទិញគេទៀតខ្ញុំជម្រាបជូនបងប្អូន ไอซอนនឹងគឺខ្ញុំបងចដូនមួយខ្ញុំបងចដូនមួយខ្ញុំគាត់រៀនថាបងចដូនមួយខ្ញុំគេមានជីវភាពទូធាជាងខ្ញុំហើយមៀតខ្ញុំនឹងមៀតគេប៉ិនគ្នាអញ្ចឹងពេលដែលបងចដូនមួយខ្ញុំគាត់រៀនចប់មួយឆ្នាំចောင်းមិនចង់គាត់ត្រូវដូរអាវដែរគាត់ត្រូវដូរអាវបងប្អូនដល់អញ្ចឹងគាត់ពេលដែលគាត់ដូរអាវអញ្ចឹងគាត់ຕົកអាវហ្នឹងខ្ញុំឃើញអាវនឹងថ្មីខ្ញុំក៏ យកមកពាក់មកខ្ញុំខ្ញុំយកមកពាក់អាវគាត់ហ្នឹងខ្ញុំយកអាវគាត់មកពាក់មកបងប្អូនខ្ញុំយកអាវគាត់មកពាក់មក3ឆ្នាំមែនណាអញ្ចឹង cause ខ្ញុំបានរៀនថ្នាក់ទី10ក្រោយពី ডিপ ្លូមហើយអត់សូវមានបងប្អូនណាស្គាល់ឈ្មោះខ្ញុំច្បាស់ទេដីសាអីដីសាគេទៅមើលឲ្យយើងជំនាន់ហ្នឹងគេទៅមើលយើងបាក់ឈ្មោះនៅលើអាវបាទបាក់ឈ្មោះឲ្យបัฒนาអញ្ចឹងបងខ្ញុំគាត់ពាក់អាវមួយតែមួយឆ្នាំទេអញ្ចឹងគាត់ពាក់ហ្នឹងតើគាត់មានពី3អាវគាត់នៅថ្មីណា ខ្ញុំយំរស់អាថ្នាក់នឹងចេញតែខ្ញុំຕົកទៅឈ្មោះគាត់ពីក្រោមហើយនឹងឲ្យឈ្មោះវត្តជាលាយពីលើចុងពេលដែលខ្ញុំទៅរៀនទៅពួកម៉ាក់ខ្ញុំមួយចំនួនគាត់អត់ស្គាល់ឈ្មោះខ្ញុំទេមិនមែនពួកម៉ាក់ឯងដែលថាអ្នកនៅក្នុងថ្នាក់យើងគាត់ស្គាល់ឈ្មោះខ្ញុំទេថាខ្ញុំឈ្មោះអៀងគង្គាអញ្ចឹងប៉ុន្តែក្រោយពីខ្ញុំដើរទៅមាត់ភ័ក្រផ្សេងផ្សេងគាត់ឃើញខ្ញុំអញ្ចឹងទៅអឺអឺ គាត់គាត់ឃើញឈ្មោះគាត់មើលតាមប៉ឲ្យនេះគាត់ហៅខ្ញុំតែវណ្ណៈទេគាត់មិនមែនហៅខ្ញុំកងកៀទេព្រោះបងចតុនមួយខ្ញុំគាត់ឈ្មោះអញ្ចឹងអញ្ចឹងបងប្អូនខ្ញុំគេចាប់គេគេស្គាល់ហ៎អញ្ចឹងខ្ញុំពាក់ឲ្យតែមួយតែខ្ញុំប្រាប់បងប្អូនខ្ញុំពាក់តែមួយតែខ្ញុំពាក់ព្រឹកល្ងាចខ្ញុំគក់ខ្ញុំគក់ every day រាល់ថ្ងៃប៉ុន្តែឲ្យខ្ញុំទូបីជាខ្ញុំអឺពាក់តែមួយក្នុងរយៈពេលមួយថ្ងៃក៏បានក៏ខ្ញុំចង់ជំរាបជូនដល់បងប្អូនគោលគឺថាឲ្យខ្ញុំស្អាតបាទ ពូថាពលឹមឡើងពាក់អញ្ចឹងល្ងាចឡើងមកដល់ផ្ទះខ្ញុំត្រូវគក់ទឹកគក់ទឹកខ្ញុំខ្ជួរក្រោមផ្ទះហ្នឹងខ្វាច់ផ្លៀងអញ្ចឹងពលឹមឡើងស្ងួតខ្ញុំត្រូវពាក់ទៅទៀតព្រោះពេលខ្លះអត់ស្ងួតទេបងប្អូនពេលខ្លះអាវហ្នឹងវានាងរៀងគេហៅថាសងួនសងួនណាបាទវាមិនទាន់ស្ងួតវានៅរៀងសើមតិចតិចសើមចុងដៃសើមចុងអាវអីអញ្ចឹងទៅប៉ុន្តែពាក់មុំពាក់ជីកកង់ពីនឹងទៅដល់អឺសាលាទៅដី10កន្លោជើងវាស្ងួតបាទវាស្ងួតបាត់ហើយ ខ្ញុំសុំទុបបែករឿងអញ្ចឹងខ្ញុំរៀនរៀនគូក៏គ្មានអីមិនអត់មានអីលុយរៀនគូទេបាទមានឯអ្នកដែលរៀនខ្ញុំដឹងខ្ញុំគ្មានខ្ញុំមិនដដែលរៀនគូអីគេទេខ្ញុំរៀនតែពី2ម្ងខ្ញុំរៀនតែភាសាអង់គ្លេសទេបាទប៉ុន្តែខ្ញុំក៏ជាសិស្សមួយដែលមានប្រជាប្រយោជន៍ដែរកាលខ្ញុំនៅរៀនគេស្គាល់ខ្ញុំច្រើនតាមអឺរយៈអឺគេស្គាល់ច្រើនដោយសារខ្ញុំមានវោហាសាសអីចឹងដែរណា ខ្ញុំបកកាយសេតៃសក្រីបងប្អូនខ្ញុំទទួលស្គាល់ខ្ញុំផ្សេងតៃសក្រីវែងលាយបាទប៉ុន្តែអត់មានលុយរៀនគូទេអូរៀនគូជំនាន់ហ្នឹងអឹម1ម៉ោងប្រហែល100អត់មិនពាន់ទេឥឡូវបងប្អូនខ្ញុំរៀនគូជំនាន់ហ្នឹង1ម៉ោងដូចជា200លុយខ្មែរ300លុយខ្មែរអីចឹងទេបាទ300លុយខ្មែរយើងហ្នឹង300មិនហ្នឹង200ហ្នឹងខ្ញុំភ្លេចទេប៉ុន្តែវាអត់មានលុយឲ្យ2 300ហ្នឹងទៀតណាអត់មានលុយទេអត់មានលុយ2 300ហ្នឹងទេ ប so ាទព so ្រោះមួយថ្ងៃខ្ញុំមានថតិ10ខ្ញុំចាយលុយតែមានលុយតែ1000ទេម្ដាយខ្ញុំឲ្យតែ1000ទេណាបាទ1000លុយខ្មែរច្រើនផងច្រើនហ្នឹងអញ្ចឹងខ្ញុំត្រូវរៀនគោះអស់400រៀនគោះអស់400ខ្ញុំត្រូវផ្ញើកង់អស់100វា500បាទរៀនគោះអស់400ណាផ្ញើកង់អស់100 500អញ្ចឹងសល់500ទៀតសល់500ទៀតអឺធ្វើអី ติញទឹកទិញអីញ៉ាំចឹងណាបាទប៉ុន្តែបាយខ្ញុំវិិច្ខ ճ បយកទៅហើយខ្ញុំវិិច្ខ ճ បយកទៅហើយបាយខ្ញុំបាយខ្ញុំខ្ញុំគ្រកดําខ្លួនឯងបាទម្ដាយខ្ញុំគាត់ดําឲ្យខ្ញុំទៅខ្ញុំអត់ឲ្យគាត់ดําទេខ្ញុំดําខ្លួនឯងប៉ុន្តែគាត់មានជាជាលក្ខណៈថាជាសាច់ជាអីចឹងណាបាទប្រឡាក់សាច់ប្រឡាក់ត្រីអីតុបអីចឹងទៅដល់ពេលខ្ញុំម៉ោង5ឡើងម៉ោង4បងប្អូនខ្ញុំជម្រាបជូនម៉ោង4ខ្ញុំក្រោក ម៉ោង4ឡើងអត់មានម៉ោងរោទេសម័យនោះពួកខ្ញុំអត់មានលុយផងបាទអឹមម៉ោង4ឡើងគឺយើងត្រូវក្រោកណាក្រោកហើយខ្ញុំអានសភើដល់ម៉ោង4:40នាទីអានសភើដល់ម៉ោង4:40នាទីដល់ម៉ោង5ជំនាន់នឹងរត់យោ VOA បាទជីតាខ្ញុំគាត់ស្ដាប់ VOA អសរដ្ឋអាមេរិកនឹងគាត់បើកឮឮទៅខ្ញុំត្រូវថាអូខ្ញុំដល់ម៉ោងត្រូវចុះទៅហើយអញ្ចឹងខ្ញុំបកាត់ភ្លើងដាក់បាយបកាត់ភ្លើងដាក់បាយ កាត់ព្រឿងดำបាយហើយខ្ញុំក៏អត់ទាំមួយទឹកទេណាបងប្អូនខ្ញុំត្រូវដងទឹកចាក់ពីងទៀតដងទឹកចាក់ពីងអីមកពីងអីចឹងហើយទៅមួយទឹកហើយបាយខ្ញុំឈ្ងិនហ្មងដល់ពេលបាយឈ្ងិន Hn អស់ខ្ញុំលើកបាយចុះខ្ញុំចាប់ដើមអាំងសាច់អាំងសាច់ហើយអឺខ្ញុំទិញថងណាបងប្អូនថងអាស្បោងថងសੌសថងកាទៀវអញ្ចឹងយកមកខ្ញុំយកឌុបបាយដាក់ថងក្តៅហ្នឹងបងប្អូនដាក់ហើយ ដូបាយដាក់សាច់មកដុំ២ដុំនៅក្នុងថងចងមាត់ថងនឹងឲ្យជုပ်ដាក់ស្លាប់ព្រាមួយទៅហើយញាត់ថងដាក់ចូលក្នុងកតាបសភុទៅទៅរៀនទៅបបពេលទៅរៀនបបដាក់ក្នុងថតຕົកទៅបាទពួកកម្មមិនដាក់ក្នុងកត្រកកងដល់ពេលយកកងទៅផ្ញើទៅគេលួចអាបាយនឹងបាត់ទៅណាគេលួចអាបាយវាអត់ហូបទៅហើយអញ្ចឹងទៅរៀងនឹងរៀងដាក់ក្នុងថតកងផុតដាក់ថតຕົកដល់ពេលមិត្តភក្តិខ្ញុំកូនចិនខ្ញុំខ្ញុំ អឹមខ្ញុំកូនអ្នកស្រែហើយគេកូនអ្នកផ្សារគេកូនចិនគេថាអឹមសភុហើយមិនក៏ក្តៅអញ្ចឹងខ្ញុំថាអើក្តៅមិចមកដាក់បាយនៅក្នុងហ្នឹងអូអញ្ចឹងរឿងរ៉ាវនេះច្រើនណាបងប្អូនកញ្ញុំនៅរៀនណាវាមិនកំសត់ទេប៉ុន្តែខ្ញុំចង់រៀបរាប់ប្រាប់បងប្អូនអញ្ចឹងខ្ញុំខ្ញុំមិនដាច់ទុយចិត្តទេខ្ញុំប្រាប់ខ្លួនឯងថាអឹមខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំកើតមកក្រ ខ្ញុំកើតមកកូនអ្នកក្រប៉ុនខ្ញុំអត់ឲ្យកូនខ្ញុំកើតមកคล้ายតែជាកូនអ្នកក្រដូចខ្ញុំហ្មេខ្ញុំតែងតែនិយាយចឹងហើយខ្ញុំជំនាបជួនខ្ញុំអត់ដែរអត់ចិត្តទេព្រោះទោះបីជាខ្ញុំកំសត់ខ្ញុំចាយលុយមួយថ្ងៃតែ1000លុយខ្មែរខ្ញុំជីកកង់ផងខ្ញុំរៀនផងខ្ញុំធ្វើអីផងប៉ុន្តែខ្ញុំមានសំនៀងជាងកូនអ្នកភូមិខ្ញុំដតៃទៀតណាបាទខ្ញុំមានសំនៀងជាងជាងកូនខ្ញុំអ្នកភូមិទៀតបាទ ខ <Nhông> ្ញុំកូនកូនខ្ញុំកូនអ្នកភូមិតតិចគឺគាត់អត់មានសំណាងបានមករៀនដូចខ្ញុំទេម្ដាយឪពុកគាត់ប្រើឲ្យគាត់ទៅធ្វើការអីដើម្បីចិញ្ចឹមគាត់វិញប៉ុនខ្ញុំម៉ែខ្ញុំអត់ព្រើតទេអញ្ចឹងខ្ញុំក៏មានសំណាងអឺមានសំណាងខ្ពស់ដែលបានមករៀនអញ្ចឹងណាបើកុំម៉ែខ្ញុំតស៊ូឲ្យខ្ញុំមករៀនខ្ញុំគាត់មានថ្ងៃនេះដៃជម្រាបជូនបងប្អូនណាបាទអញ្ចឹង ខ្ញុំមិនដ ਾਇ តូចចិត្តថាអូខ្លួនខ្ញុំកើតមកក្រឬមួយក៏ប្របាក់វេទនីអីខ្ញុំមិនដ ਾਇ គិតទេព្រោះថាជំនន់ហ្នឹងអ្នកណាក៏ក្រដែរព្រោះស្រុកទេសយើងវាមិនទាន់ជឿនលឿនដូចឥឡូវបងប្អូនមិនដូចក្មេងឥឡូវមានលុយញ៉ាំកាហ្វេ19 10000 2រល3រលអត់ទេណាខ្ញុំអត់មានលុយទេតែលុយទិញតកក់ឈូសមួយដងទិញប៉ែមហូបនឹងម៉ោងចេញលេងខ្ញុំមិនងត់ហ៊ានទៅទិញផងហើយខ្ញុំអត់ដែលហ៊ានទៅហូបអីណាព្រោះសាលាគឺមានលូបៃមន់បៃអីដែរជំន យើងអត់អត់ហ៊ានទៅជិតកន្លែងគេលក់ទេដីសារឲ្យយើងអត់មានលុយហ่ะកាលណាយើងទៅជិតវាឃ្លានវាអញ្ចឹងទៅយើងទៅទៅឲ្យយើងគំទៅយើងនៅទៅក្នុងផ្លាក់ទៅហើយយើងរៀនទៅវាទុយថាវាមិនចេះខ្លាំងដូចកូនអ្នកគេអ្នកមានដែរគេហៅកូនចិនជំនាន់ហ្នឹងខ្ញុំក៏កូនចិនដែរព្រោះខ្ញុំកូនចិននៅស្រុកស្រែហើយខ្ញុំទៅរៀននៅទីរៀននៅផ្សារដី10ក িলো ជាងហ្នឹងបាទនៅកន្លែងទីប្រជុំជនហ្នឹងអញ្ចឹងគេថារៀនមិនស្លះកូនចិនទេ គូនចិនសួងអញ្ចឹងខ្ញុំមានអត់ខ្ញុំទទួលស្គាល់បើខ្ញុំមានលុយរៀនគ្រប់គ្រាន់ដោយពួកគេក៏ខ្ញុំមានដែរឲ្យរៀនឆ្លាតដែរប៉ុន្តែវាអត់មានលុយរៀនគួអញ្ចឹងគេរៀនគួទៅគ្រូធម្មតាគ្រូណាក៏ដោយគ្រូណាស់ដែរนาะបងប្អូនណាតែសិស្សណារៀនគួគឺគ្រូស្គាល់តែសិស្សក្នុងទេគាត់មិនមកស្គាល់យើងទេហើយការពង្រៀននៅរដ្ឋក៏មិនសូវអីយ៉ាងណាណាខ្ញុំសោកតូចហើយខ្ញុំកុំនិយាយអីប៉ះពាល់ណាអញ្ចឹង អត់លុយរៀនគួមិនបន្តក៏ខ្ញុំមានចេះខ្ញុំប្រឡងបាក់ឌុបជាប់បាននិទេសល្អដែរបាទអាហ្នឹងអត់លុយរៀនផងបើខ្ញុំមានលុយរៀនខ្ញុំគិតតែតស៊ូរៀនគេប្រហែលជាស្អីស្អីយ៉ាងហ្នឹងណាមានអីគេយ៉ាងហ្នឹងទៅរៀនចេះអីគេយ៉ាងហ្នឹងណាបន្តខ្ញុំគិតថាមកជំនាន់ខ្ញុំទៅបីជាខ្ញុំមិនលេចធ្លោជាងគេក៏គ្រូមហាជុំមានមุทតនភាពចំពោះខ្លួនឯងដែរជាការចែកមលែកហើយជាសារមួយសម្រាប់ប្រាប់ទៅបងប្អូនកូនក្មួយទាំងអស់ អត់មានការតស៊ូបាទនិយាយឬសិទ្ធិនៅវ័យក្មេងប៉ុន្តែមនុស្សម្នេញម្នេញអឺសឹកតើឆ្លងកាត់ការនៅក្មេងដូចគ្នាសឹកតើឆ្លងកាត់ការនៅរៀនដូចគ្នាអញ្ចឹងខ្ញុំក៏ចង់ជម្រាបជូនដល់បងប្អូនកូនក្មួយថាត្រូវតែធ្វើយ៉ាងម៉េចដើម្បីតស៊ូបាទណាបាទតស៊ូទាំងអស់គ្នាទៅព្រោះថា អ្នកណាក៏កើតមកក្រដែរអញ្ចឹងមត្ថសភាសិតគេព োল ថាបើកើតមកនៅក្រយើងកំទុចចិត្តប៉ុន្តែបើយើងស្លាប់ទៅក្រអានឹងបានយើងទុចចិត្តណាបាទខ្ញុំបជាជូនអ្នកស្រុកខ្ញុំគេពេលដែលគេទៅពេលដែលគេទៅរៀននៅអីភាសាអញ្ចឹងណាកូនអ្នកភាសាគឺធម្មតាកូនចិនកូនចិនគេអ្នកលក់អីគេមានគេឆ្លាតកោអាវស្អាតស្អាតអីចឹងគេនៅភាសាគេហៅលុយបានអីចឹងគេលក់ដូរ ឲ្យយើងកូនអ្នកសែម៉ែអើយយើងធ្វើសែមានអីធ្វើសែមួយឆ្នាំពីរមួយឆ្នាំអញ្ចឹងណាបាទបាទអញ្ចឹងក៏ហ៊ានឲ្យឈ្នះកូនចិនស៊ូងទេគ្រាន់ខ្ញុំហ៊ានគេហៅចិនស៊ូងព្រោះស្រឡាញ់ខ្ញុំនៅភាសាស៊ូងខេត្បូងខ្មុំមកបងប្អូនបាទអញ្ចឹងបੈកុំទៅហែកគេខ្លួនឯងពេកណាឥឡូវខ្ញុំចៃម្លែកណាខ្ញុំមិនមិនថាខ្ញុំយកមកនិយាយឲ្យបងប្អូន កំសត់អីមួយខ្ញុំឯងព្រោះខ្ញុំនិយាយនេះខ្ញុំនិយាយត្រង់ណាបានតែ70%ឬ60%ឯងគ្រប់100%ផងបាទបើខ្ញុំនិយាយឲ្យវាគ្រប់100%ហ្នឹងបានបងប្អូនប្រហែលជាដឹងណាប៉ុន្តែបើនិយាយកំសត់ពីនេះគឺលោកបងប្អូនអត់ជឿប៉ុន្តែអឺខ្ញុំចង់ចែកម្លេចតែប៉ុណ្្នឹងណាខ្ញុំចង់ចែកម្លេចប៉ុណ្្នឹងឲ្យខ្ញុំគិតថាខ្ញុំកំសត់ប៉ុណ្្នឹងហ្នឹងមានបងប្អូនមួយចំនួនគាត់កំសត់ជាងខ្ញុំទៀត ប៉ុន្តែខ្ញុំជឿខ្ញុំមកដឹកខ្ញុំមិនសពទេប៉ុន្តែខ្ញុំមកឥឡូវខ្ញុំដឹកគិនទៅមិនសពដែរតោះបាយអូ Hostinger ហ្នឹងបងប្អូនណានិយាយថាតិចទៅឥឡូវឡើងដល់ប្រហែលអីកន្លះម៉ោងបាត់អីណាបងប្អូនណាខ្ញុំសុំទោះណាបាទតោះយើងបន្តណាសុំសុំសុំបន្តទៅប្រធានបတ်យើងបងប្អូនកូនក្មួយប្រហែលនាទីអីកន្លះម៉ោងបាត់តោះយើងបន្តទៅនិយាយអំពីខ្ញុំទៅរៀនមានលុយ100រយរៀលអនណាលោកគ្រូ បាទនៅចិត្តខ្ញុំដែរខ្ញុំនៅក្រែកបាទអឺឈួនសម្អាតគាត់ថាជម្រាបសួរលោកគ្រូលោកទី1ឲ្យបានមើលលោកគ្រូ Live បាទអរគុណបាទលោកគ្រូឆ្នាំអឺលោកគ្រូរៀននៅសាលាជាមួយខ្ញុំដែរខ្ញុំរៀននៅវិទ្យាល័យត្បូងឃ្មុំបាទកាខ្ញុំនៅរៀនណាខ្ញុំនៅរៀនវិទ្យាល័យត្បូងឃ្មុំប៉ុន្តែឥឡូវហ្នឹងគេដូរ គេដ uh ូរឈ្មោះហ្នឹងបាទខ្ញុំខ្ញុំអត់ដឹងដែរព្រោះខ្ញុំខានទៅយូរដូរដូចជាទៅវិទ្យាល័យសម្ដេចអក្យមហាសេនាបតីដូចជូហ៊ុនសែនសួងចឹងហេសបាទមើលបងប្អូនណាធ្លាប់រៀននៅសួងហបរៀននៅវិទ្យាល័យត្បូងឃ្មុំជួយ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 ខមមិនម្នាក់មួយម្នាក់មួយមើលបាទកាលខ្ញុំនៅរៀនវិទ្យាល័យត្បូងឃ្មុំឥឡូវនេះដូរទៅអឺ វ तार ិទ្យាល័យសម្បត្តិអក្យមហាសេនាបតីដេជហ៊ុនសែនសួងបាទអញ្ចឹងណាបាទហើយจํานวนខ្ញុំមាននាយកសាលាលោកគ្រូចេយកំសៀនបាទឥឡូវនេះគាត់ខូចបាត់ហើយគាត់ស្លាប់បាត់ហើយណាបាទតោះផៃជាបងប្អូនមកចំនួននៅក្នុងការឡាយនេះក៏អតីតកិសិសវិទ្យាល័យទ្បូងឃុំដែរបាទផៃជាអតីតកិសិសអឺវិទ្យាល័យទ្បូងឃុំដែរណាបាទតោះ អឹមខ្ញុំចង់ជំរាបជូនបងប្អូនកូនក្មួយថ្ងៃនេះលោកគ្រូមហាជុំនឹង live ជំរាបជូនបងប្អូនអំពីអឹមអំពីឆ្នាំទាំង6គឺជាឆ្នាំដែលនៅវេយ៍ក្រមៀងឲ្យពួកគាត់មានលៀបសំណាងល្អទទួលបានលៀបជ័យសេរីសួស្តីសុភមង្គលក្នុងជីវិតលើសមនុស្សទាំងពួងដែលមិនមែនឆ្នាំទាំង6នឹង បាទអ៊ំបងប្អូនសួរថាគ្រូមហាជុំកាលចំនួនគ្រូមហាជុំនៅរៀនមានសិស្សខូចអត់ជំនាន់ណាក៏មានខូចដែរបាទជំនាន់ខ្ញុំក៏មានសិស្សខូចដែរប៉ុន្តែខូចតែគេកូនអ្នកមានទេតែគេកូនអ្នកផ្សាទេហើយខ្ញុំកូនអ្នកសុខសប្បាយខូចអត់បានទេបាទជំនាន់នោះមានជើងកາງមានអីអូឃ្លាតមានជើងកາງជើងអីច្រើនដូចជើងឥឡូវហ្នឹងក្មែងពីលក្មែងអីចឹងអត់បានទេវាយគ្នាប្រើប្រើអីចឹងណាមានដូចគ្នាបាទ មានដូចគ្នាហើយជំនាន់ខ្ញុំបាទជំនាន់ខ្ញុំជំនាន់ជំនាន់តៅមិញសឺបាទខ្ញុំមាននៅវិទ្យាល័យតៅមិញសឺសក់គេវិញវិញណាលៀបសក់កំហំអីគ្រូរោរឿងអីចឹងណាតែខ្ញុំមានអីមានតែមូតសក់ឡុងសងណាបាទអូឈួរហ៎ឈួរហ៎បាទអឺខ្ញុំនៅសួងចិត្តខ្ញុំដែរបឹងព្រួលអ្នកបឹងព្រួលជំនាន់ហ្នឹងខ្ញុំក៏មានមិត្តភក្តិអ្នកបឹងព្រួលមករៀនជាមួយខ្ញុំដែរណាបាទអ្នកបឹងព្រួលអ្នកកំពុងចលោះអ្នក រកាពុ៥អ្នកអីក៏មិនមានមួយញុំមិត្តភក្តិខ្ញុំមួយចំនួនក៏អ្នកគាត់អ្នកបឹងព្រួលអ្នកខាងក្បាលអូខាងអីដូចរន្ធនោះពួកតពាំងអាស័យពួកឯងអត់តាន់មានសាលាទេបាទពួកបឹងព្រួលពួកអីនេះក៏មិនមានមានមាននៅខាងខ្ញុំដែរណាបាទអឹមខ្ញុំចង់ជម្រាបជូនថានិយាយតទៀតបន្តិចខ្ញុំសូមជោលបន្តិចនៅមុនជោលប្រធាននបខ្ញុំមិនមែននៅក្រូចឆ្មាទេបងប្អូនខ្ញុំនៅត្បូងឃុំឯណាបាទអឺបងប្អូនមកចំនួនគាត់សួរខ្ញុំថា គូមហាជុំពាក់អៅមកក пле នឹងមួយនឹងរៀន3ឆ្នាំខ្ញុំពាក់អៅមួយរៀន3ឆ្នាំមែនប៉ុន្តែឥឡូវនេះអៅខ្ញុំខ្ញុំនិយាយត្រង់ហ្នឹងបងប្អូនអៅដែលខ្ញុំពាក់រហងៃខ្ញុំរាប់មើលមួយឆ្នាំខ្ញុំទិញអៅអត់ក្រម50អៅទេបាទខ្ញុំទិញអៅអត់ក្រម50អៅទេពេលខ្លះខ្ញុំទិញឡើងដល់ចង់100អៅក៏មានដែរបាទព្រោះតែខ្ញុំអីខ្ញុំកំសត់ ខ្ញុំពីគមីខ្ញុំអត់មានអីពាក់ដល់ពេលឥឡូវខ្ញុំទិញពាក់មែនតើដល់ថ្នាក់អ្នកទេខ្ញុំគេអម្បខ្ញុំថាឈប់ឲ្យទិញទៅវាអត់មានកន្លែងដាក់បាទបាទអឺខ្ញុំទៅដូចថាអ្នកទេខ្ញុំថាអ្នកទេខ្ញុំថាជិះថាឈប់ទិញទៀតទៅអត់មានកន្លែងដាក់ទេប៉ុន្តែខ្ញុំខ្ញុំនិយាយត្រូវខ្ញុំស្រឡាញ់អាវជាងខោខ្ញុំទិញអាវច្រើនណាអញ្ចឹងបងប្អូនឃើញខ្ញុំអញ្ចឹងហ្នឹងណាបាទឈប់និយាយណានេះលឹមចម្រុងលឹមចម្រុងគាត់គាត់រៀនអឺ លឹមចំរងគាត់នេះលឹមចំរងទៅណាហើយគាត់មើលឡាយដែរនេះគាត់រៀនជាមួយខ្ញុំនៅសាកលវិទ្យាល័យខ្ញុំហ៊ានច្បាប់នៅបឹងតបែកបាទខ្ញុំមានសាកលវិទ្យាល័យភូមិមនីតិសាសនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនឹងលឹមចំរងមិញនេះគាត់ចូលមកនេះគាត់រៀនជាមួយខ្ញុំបាទគាត់រៀនជាមួយខ្ញុំមិត្តភក្តិរៀននៅសាកលវិទ្យាល័យប៉ុន្តែចំរងគាត់អាយុប្អូនខ្ញុំទេចំរងគាត់អាយុប្អូនខ្ញុំទេខ្ញុំអាយុបងគាត់ប៉ុន្តែរៀនទៅក៏ អ uh, ឺនេះតាណាកកកស្គាល់គ្នាទៅលឹមចម្រុងហ្នឹងនៅក្នុងហ្នឹងមិញឥឡូវតាណាបាត់ដែរគឺអួតថាគេរៀនសកលលុយ10000បាទសឹកចម្រុងគាត់រៀងអត់ដែរគាត់អ្នកព្រៃវិញបាទលើគាត់មានគាត់តកែដីលោបាទអឹមជំនាបសួរលោកគ្រូខ្ញុំក៏នៅសុងដែរជិតវត្តឆៃបាត់មាសតែសត្វថៃនៅក្នុងភូមិពេញបាទអើការជំនាន់ខ្ញុំនៅរៀនខ្ញុំជីកទៅរៀនខ្ញុំជីកកាត់វត្តឆៃបាត់មាសតាបាទព្រោះខ្ញុំជីកទៅនឹងដល់នឹងវាមានខ្លងទ្វាវត្តមកខ្ញុំបត់ស្ដាំជីកតាមវត្តឆៃប ខ្ញុំចាក់ទៅតាមនឹងទៅឡើងទៅដល់សាលាប៉ុន្តែលើនេះខ្ញុំថ្ងៃមុនខ្ញុំជិះទៅលេងខ្លងទ្វាវត្តនឹងគឺគេវាយចោលបាត់ហើយខ្លងទ្វាអាខ្លងទ្វាជុលទៅនឹងណាបាទប៉ុន្តែជំនាន់ខ្ញុំនៅរៀននោះតើមានគ្នាចាប់ពី10ឆ្នាំអីទៅបានបានបានយើងជិះតាមជរីបាត់មាសបុរជននោះគេហៅថាថាអឺសន្តិសុខវាអត់តាន់ល្អប្រមាណណាអញ្ចឹងគេអត់ជិះតាមវត្តជរីបាត់មាសនឹងប្រមាណទេ ប uh, uh, ាទអញ្ចឹងខ្ញុំចង់ជម្រាបជូនអញ្ចឹងបាទសាលាមជ្ឈមណ្ឌលសិក្សាកម្រិត1 2ស៊ុមត្បូងឃុំឥឡូវវិទ្យាល័យត្បូងឃុំក៏គេដូរឈ្មោះឲ្យបងប្អូនលែងមានឈ្មោះជាវិទ្យាល័យត្បូងឃុំឯងដូរយូឲ្យណាទៅជាវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនស៊ួងបាទតោះបាទ បាទបងប្អូនណារយៈស្មីពុតិសាគាត់ថាលោកគ្រូនៅភាសាសួងខេត្តត្បូងឃ្មុំខ្ញុំនៅក្រូចឆ្មាខេត្តត្បូងឃ្មុំដែរបាទអរគុណតាំងបួយកើតគាត់ថានៅខ្ញុំម្នាក់ដែរលោកគ្រូទៅសាលារៀនមិនដែរស្គាល់លុយទៅរៀននឹងគេទេលោកគ្រូហើយពេលប្រឹកទៅសាលារៀនញ៉ាំតែបាយក្អោរួចហើយទៅរៀនបាទព្រោះមកដែរខ្ញុំជាអ្នកក្រណាស់បាទយើងតស៊ូណាស់ឥឡូវយើងលែងក្រហើយបាទបើយើងបន្តតែក្រទៀត ជួបមហាជុំលែងក្របាទចាំថាអែមហេឡូធីឈើ from អឺអាមេរិកណាបាទហេឡូ from Cambodia ដូចគ្នាបាទតោះយើងបន្តទៅទៀតណាខ្ញុំខ្ញុំខ្ញុំបន្តទៅទៀតជំរាបជូនដល់បងប្អូនកូនក្មួយតោះ អឺឆ្នាំទាំង6ដែលនឹងខ្លាយទៅជាសេដ្ឋីបងប្អូនប្រកបជាឆ្ងល់ទេថាគ្រូមហាជុំតើឆ្នាំណាខ្លះទាំង6ហ្នឹងដែលនៅខ្មែងហើយមានវាសនាខ្លាយទៅជាសេដ្ឋីបាទនៅខ្មែងហើយមានវាសនាខ្លាយជាសេដ្ឋីណាបន្តែវាសនាមនុស្សខុសៗគ្នាណាបាទវាសនាមនុស្សខុសៗគ្នាបន្ទោះបីជាបាទបន្ទោះបីជា ឆ្នាំដូចគ្នាមិនមែនប៉ុន្តែឆ្នាំខ្លះអត់វាសនាក៏អត់អាចคลายជាសេថីដែរប៉ុន្តែខ្ញុំចង់ជំរាបជូនបងប្អូនកូនក្មួយថាអ្វីដែលសំខាន់ដែលយើងចង់ជំរាបជូនដល់បងប្អូនកូនក្មួយនោះគឺឆ្នាំទាំង6ដែលនឹងคลายទៅជាសេថីឆ្នាំទី1បងប្អូនចង់ដឹងហើយថាឆ្នាំអីទៅណោះបាទឆ្នាំទី1បងប្អូនកើតឆ្នាំឆ្លូវ ឆ <cin> <and true> uh, ្នាំឆ្លូវគឺជាឆ្នាំមួយដែលនឹងដែលមានវាសនាខ្ពស់คล้ายទៅជាមហាសិទ្ធិคล้ายទៅជាសិទ្ធិទាំងវ័យខ្មែរបាទអ្នកកើតឆ្នាំឆ្លូវណាឆ្នាំឆ្លូវគឺជាឆ្នាំមួយដែលคล้ายទៅជាសិទ្ធិវ័យខ្មែរបាទអញ្ចឹងខ្ញុំចង់ជម្រាបជូនដល់បងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំឆ្លូវនឹង គឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង6ដែលគ្រូមហាជុំបានគន់គូនឹងគឺថាឆ្នាំឆ្លូវនឹងគឺជាឆ្នាំមួយដែលមានវាសនាខ្ពស់អ្នកនឹងជោគជ័យទាំងលោកអ្នកនៅវ័យក្រមេញហើយខ្ល้ายទៅជាសិទ្ធិណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវនេះគឺលោកអ្នកមានគុណិតគឺថាឆ្លៀសវៃរហ័សរហួនមានភាពប្រុងប្រយ័តខ្ពស់ ហើយបងប្អូនដែលកើតនៅឆ្នាំឆ្លូវណាលេខសម្ងងរបស់បងប្អូនកើតឆ្នាំឆ្លូវគឺលេខ243បាទបងប្អូនដែលកើតឆ្នាំឆ្លូវលេខសម្ងង243បងប្អូនដែលកើតឆ្នាំឆ្លូវលេខសម្ងងបងប្អូនលេខ243ណាបងប្អូនកើតឆ្នាំឆ្លូវសូមបងប្អូនแชร์លេខ243មកខមមិនលេខ243មកដើម្បីคลายទេជាសិទ្ធិទាំងអស់គ្នាណាបាទ អញ្ចឹងបងប្អូនដែលកើតនៅឆ្នាំឆ្លូវសារលេខ243មកបាទអឺអ្នកកើតឆ្នាំឆ្លូវគឺជាឆ្នាំមួយដែលមានឱកាសឬមួយក៏មានសំណាងដែលលោកអ្នកនឹងខ្ល้ายទៅជាសេដ្ឋីវ័យក្មេងលោកអ្នកដែលខ្ល้ายទៅជាសេដ្ឋីវ័យក្មេងណាស់បាទអញ្ចឹងខ្ញុំចង់ជំរាបជូនដល់បងប្អូនកូនក្មួយថា អ្នកដែលកើតនៅឆ្នាំឆ្លូវលោកអ្នកនឹងទទួលបាននៅលៀបទទួលបាននៅសំនាងហើយលោកអ្នកនឹងខ្លាយទៅជាសិទ្ធិទាំងលោកអ្នកនៅវ័យក្មេងដោយសារតែលេខសំនាងរបស់លោកអ្នកនោះនឹងមានលៀបមានជ័យឲ្យលោកអ្នកនឹងប្រកបការងារអ្វីបានល្អដោយបំងហើយខ្ញុំចង់ជម្រាបជូនថាទេវតានឹងតាមបីបំធំថែបងប្អូនកូនក្មួយទាំងអស់ ឲ្យត ту លបានលៀបជិងហើយឲ្យមានគេហៅថាគុណិតប្រាជ្ញាវៀងវៃភ្លឺថ្លាមានការគិតល្អបាទមានការគិតល្អថាឆ្នាំឆ្លូវនេះនឹងត ту លបាននៅមហាលៀបនឹងត ту លបាននៅមហាជ័យសម្រាប់លោកអ្នកណាអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅក្នុងឆ្នាំឆ្លូវសូមខមមិនលេខ243ឲ្យបងប្អូននឹងត ту លបាននៅលៀបនៅជ័យ ហើយបើសិនជានៅក្នុងក្រុមគ្រួសារយើងនីមួយៗអ្នកណាមានកើតនៅឆ្នាំឆ្លើក៏គ្រួសារនេះមានភពមានសំណាងរកស៊ីមានបានតិចតួចជុំសុខសប្បាយសុខចម្រើនផងដែរបាទបន្ទាប់ពីឆ្នាំឆ្លើអ្នកដែលឆ្នាំបន្ទាប់ទៀតដែលនឹងមានលាភមានជ័យគឺឆ្នាំមមែបាទមមែណា បងប្អូនដែលកើតឆ្នាំមមែក៏បងប្អូនមានភពសំណាងคล้ายទៅជាសិទ្ធិទាំងវ័យក្មេងដែរអញ្ចឹងបងប្អូនមកចំនួនដែលកើតឆ្នាំមមែខ្ញុំជឿជាក់ថាពួកគាត់ប្រកបជាជោគជ័យហេសបាទហើយលេខសំណាងសម្រាប់បងប្អូនកើតឆ្នាំមមែគឺលេខ63ដើមលេខ63ដើមអញ្ចឹងបងប្អូនដែលកើតនៅក្នុងឆ្នាំមមែសូមបងប្អូនខមមិនលេខ63ដើម បាទបងប្អូនខមមិនលេខ63ដើមឲ្យបងប្អូនแชร์វីដេអូលោកគ្រូមហាជុំឲ្យ63ដើមដូចគ្នាទៀតបងប្អូនកូនក្មួយដែលកើតនៅក្នុងឆ្នាំម៉មែបងប្អូនគឺជាមនុស្សមួយដែលមានភាពស្ងប់ស្ងាត់ប៉ុន្តែបងប្អូនមានគុណិតមានប្រាជ្ញាខ្ពង់ខ្ពស់បើនិយាយអំពីភាពឆ្លាតវៃដែលបង្ហាញចេញឲ្យគេខាងក្រៅមើលឃើញគឺបងប្អូនអត់ មានគេហៅថា talents ឬក៏មានទេពកោសលដើម្បីប្រហាញប្រៀបគេថាខ្លួនឯងជាមនុស្សឆ្លាតអត់មានទេពកោសលប្រៀបគេថាខ្លួនឯងជាមនុស្សអស្ចារ្យទេប៉ុន្តែអ្នកកើតឆ្នាំមម៉ែគាត់ស្ងប់ស្ងាត់គាត់លាក់គំនួចពេលខ្លះអ្នកកើតឆ្នាំមម៉ែគាត់អាចធ្វើខ្លួនដូចដូចឈួតឈួតអីចឹងខ្ញុំសុំទោសណាគាត់អាចធ្វើខ្លួនដូចឈួតឈួតអីចឹងមែនប៉ុន្តែគាត់មានគុណណិតមួយខ្ពស់មានគុណណិតមួយខ្ពស់ ហើយមានគំនិតមួយដែលគេហៅថាប្រកបនិយមដែលគាត់ឈឺជាក់លឿនខ្លួនឯងគាត់ថាគាត់នឹងធ្វើបានហើយគាត់ធ្វើឲ្យគាត់នឹងធ្វើបានសម្រាប់អ្នកកើតឆ្នាំមុំម៉ែហើយអ្នកកើតឆ្នាំមុំម៉ែខ្ញុំជម្រាបជូនណាអត់ជួយចិត្តទៅពឹងពាក់អ្នកតន្ត្រីអត់ជួយចិត្តទៅរញ៉េររញ៉ៃជាមួយអ្នកតន្ត្រីហើយឆ្នាំមុំម៉ែនេះទៀតសោតក៏អត់ជួយចិត្តឲ្យអ្នកតន្ត្រីមកពាក់ពន្ធជាមួយខ្លួនដែរ បាទអ្នកតន្ត្រីអត់ឲ្យអ្នកតន្ត្រីមកពាក់ព័ន្ធជាមួយខ្លួនទេអញ្ចឹងអឺអ្នកដែលកើតឆ្នាំមម៉ែលេខសម្ងាងលេខ63ដើមបងប្អូនខមមិន63ដើមឲ្យបងប្អូនแชร์វីដេអូគ្រូមកហាយចុ้มឲ្យ63ដើមដូចគ្នាអញ្ចឹងលេខឆ្នាំមម៉ែគឺជាលេខមួយដែលនឹងអាចคลายទៅជាសេដ្ឋីទាំងខ្លួននៅវ័យក្រមេញដោយសារមម៉ែមិនមែនជាមនុស្សលក្ខគំនុជទេមម៉ែជាមនុស្សត្រង់ប៉ុន្តែមម៉ែ មិនសូវបញ្ហានៅភាពរឹងមាំឬមួយក៏ភាពឆ្លៀវឆ្លាតរបស់ខ្លួនឲ្យទៅអ្នកតន្ត្រីបានឃើញឯងម៉ុមែគឺជាមនុស្សមួយដែលស្ងាត់ហើយមានគណិតប្រាជ្ញាមួយគឺល្អហើយម៉ុមែនឹងអាចទទួលបានជោគជ័យម៉ុមែអត់អត់ចូលចិត្តទៅពឹងពាក់អ្នកតន្ត្រីទេ ម៉ម៉ែក៏អត់ចូលចិត្តទៅរវីរវល់ជាមួយអ្នកតន្ត្រីដែរប៉ុន្តែឆ្នាំម៉ម៉ែគឺជាឆ្នាំមួយដែលអត់ចូលចិត្តឲ្យអ្នកតន្ត្រីក៏អត់ឲ្យអ្នកតន្ត្រីមករញ៉េរញ៉ៃជាមួយខ្លួនដែរហើយឆ្នាំម៉ម៉ែដូចខ្ញុំនិយាយអញ្ចឹងគឺជាឆ្នាំមួយដែលខ្ញុំគិតថាដោយជាមនុស្សដែលមានបំពេញវាសនាខ្ពស់ ដែលមានបនមានវាសនាខ្ពស់ឆ្នាំម៉មែពេលខ្លះវាសនាគេខ្ពស់មកតាមងបើទោះបីជាគេមិនសូវជាខិតខំប្រឹងប្រែងនៅក្នុងរបររកស៊ីជួញដូរក៏ពិតមែនគេអត់សូវខិតខំប៉ុ man នេះប៉ុន្តែលៀបនឹងជ័យគឺមករកគេដល់តែម្ដងលៀបនឹងជ័យគឺមករកគេដល់តែម្ដងណាកូនចៅដែលកើតឆ្នាំម៉មែគឺនឹងមានលៀបមានជ័យរត់មករកគេដោយដោយខ្លួនឯងតាមងណាបាទ ហើយឆ្នាំមុំម៉ែគឺជាឆ្នាំមួយដែលដែលមានអํานวยផលពីធម្មជាតិឆ្នាំមុំម៉ែគឺជាឆ្នាំមួយដែលទេវតាតាមថែរក្សាឆ្នាំមុំម៉ែក៏ប្រោដៅដល់ផ្កាទាល់ឆ្នាំមុំម៉ែមានការតស៊ូប៉ុន្តែឆ្នាំមុំម៉ែរៀងកំសត់បំពេចដោយសារអ្នកមកចំនួនគឺអត់ សើយយល់ចិត្តសុំបីតែប្រពន្ធសុំបីតែប្តីអត់យល់ចិត្តអ្នកកើតឆ្នាំមមែទេបន្ត้ายខ្ញុំចង់ជម្រាបជូនថាឆ្នាំមមែគឺជាមនុស្សមួយដែលខិតខំ១៣ក្រុមគ្រួសារហើយនឹងអ្នកដតីច្រើនជាងខ្លួនឯងណាបាទអ្នកកើតឆ្នាំមមែណាអញ្ចឹងបងប្អូនកូនក្មួយដែលកើតឆ្នាំមមែបងប្អូនដឹងពេលខ្លះឆ្នាំមមែវារៀងរងធិរុនបន្ត้ายគាត់មានទំនួលខុសត្រូវអញ្ចឹងបងប្អូនដែលកើតឆ្នាំមមែសូមបងប្អូនខមិន Like 63ដ ائم បងប្អូន comment 63ដែរបងប្អូន share លេខ63ដែរបាទកើតឆ្នាំមុំម៉ែគឺបងប្អូនដឹងណាជាមនុស្សមួយដែលមានទំណូលខុសត្រូវជាមនុស្សមួយចង់ធ្វើអីស្ងប់ស្ងាត់អត់ចង់បរហាគេទេជាមនុស្សមួយដែលមានទឹកចិត្តល្អជាមនុស្សមួយដែលធ្វើអីអត់ចង់ឲ្យអ្នកដទៃពិបាកដូច្នេះបងប្អូនដែលកើតឆ្នាំមុំម៉ែខ្ញុំជម្រាបជូនឧបមាថាគាត់ធ្វើអីមួយគាត់ជួបទុកលំបាកអីមួយគាត់ក៏រកប្រាប់អ្នកជុំវិញខ្លួនណាសម្ប័យតែអ្នកដែលចិត្តស្្នត់ អឺផ្ទាល់របស់គាត់ក៏គាត់មិនប្រាប់សូម្បីតែប្រពន្ធរបស់គាត់ឬមួយក៏ប្តីរបស់គាត់ក៏គាត់អត់ប្រាប់ថាគាត់កំពុងតែទទួលការលំបាកឬមួយគាត់ធ្វើអីទេអញ្ចឹងពេលខ្លះប្តីប្រពន្ធរបស់អ្នកដែលកើតឆ្នាំមមែហ្នឹងអត់យល់ចិត្តគាត់ទេអត់យល់ចិត្តគាត់ទេហើយតែងតែអឺខឹងគាត់អីគាត់អីអញ្ចឹងដោយប្រការណាមួយអញ្ចឹងប៉ុន្តែគាត់ខិតខំប្រឹងប្រែងទាំងអស់នេះដើម្បីអ្នកណាគឺដើម្បីក្រុមគ្រួសារគាត់អញ្ចឹង អើកំហុសគាត់មួយគឺគាត់អត់ប្រាប់អំពីຕົកលម្បាក់គាត់ទៅប្រាប់អ្នកដុតឯអ្នកជំនាញខ្លួនណាថាអូអញកំពុងតែពិបាកអញ្ចេះអញកំពុងតែអញ្ចេះមួយហប់ទេអ្នកកើតឆ្នាំមុំម៉ែប៉ុន្តែបើសិនជាអ្នកកើតឆ្នាំមុំម៉ែទទួលបានលទ្ធផលអីមួយនោះនឹងទទួលប្រាប់ទៅអ្នកដុតនេះអ្នកកើតឆ្នាំមុំម៉ែណាបាទអឺត្រូវណាស់លោកគ្រូ 6 3ដាច់អ្នកកើតឆ្នាំមុំម៉ែអញ្ចឹងអ្នកកើតឆ្នាំមុំម៉ែវាអํานวยផលមកពីធម្មជាតិហើយអ្នកកើតឆ្នាំមុំម៉ែនេះទៀតសោតនឹងទទួលបាននូវលៀបទទួលបាននូវជ័យខ្ល ਾਇ ជាសិទ្ធិណាបិណ្មិនមែនទាំងអស់ទេណាមនុស្សយើង subset តែមានបន់មានវាសនាអញ្ចឹងបងប្អូនកូនក្មួយដែលកើតឆ្នាំមុំម៉ែបងប្អូនដឹងខ្លួនអីថាខ្លួនអីជាមនុស្សបែបម៉េចបន្ទាប់មកពីអ្នកដែលកើតឆ្នាំមុំម៉ែហើយគឺបងប្អូនដែលកើតឆ្នាំរោង ឆ្នាំរោងក៏ជាឆ្នាំមួយដែលអឺជាឆ្នាំមួយដែលមានភ័ពសំណាងដែលអាចคล้ายទៅជាសិទ្ធិអឺទាំងវ័យក្មេងដែរបាទត្រូវណាស់លោកគ្រូបាទ ត្រូវណាស់កូនខ្ញុំបាទត្រូវណាស់កូនខ្ញុំកូនឆ្នាំមុំមែនដែរត្រូវណាស់លោកគ្រូបាទនេះគឺជាឆ្នាំមុំមែនណាឥឡូវនេះលោកគ្រូនឹងនិយាយអំពីកូនចៅដែលឆ្នាំមួយទៀតចូលដល់ឆ្នាំទី3កូនចៅនឹងទទួលបាននៅលៀបទទួលបាននៅជ័យដូចគ្នាសម្រាប់កូនចៅដែលកើតនៅក្នុងឆ្នាំរងឆ្នាំរងបាទអឺព្រំនាវ័នក៏ថាលោកគ្រូមានប្រសាសន៍ត្រូវខ្លាំងណាស់អរគុណណាមនុស្សដែលកើតឆ្នាំរងក៏ជាមនុស្សមួយដែលមានគេហៅថា មានវាសនាคล้ายទៅជាសិទ្ធិទាំងខ្លួននៅក្នុងនេះមនុស្សកើតឆ្នាំរោងកើតមកហាក់ដូចជាអយុធធម៌សម្រាប់អ្នកកើតឆ្នាំរោងបើទោះបីជាកើតឆ្នាំរោងគាត់អឺគេហៅថាមានរិទ្ធអំណាចខ្លាំងពួកកាយក៏ដោយអ្នកកើតឆ្នាំរោងបាទសំឡាងគាត់ថាលោកគ្រូទាយត្រូវណាស់មិនខុសអីសំបីមួយម៉ាត់ថារីម៉ៅគាត់ថា is me you are so right បាទ ក៏តាវាជាខ្ញុំចាំមែនណាហើយអ្នកឯងទីត្រូវខ្លាំងណាស់លោកគ្រូមហាជុំបាទឥឡូវខ្ញុំតណារោងរោងឆ្នាំទី3ហ្នឹងក៏ជាឆ្នាំមួយដែលដែលដែលកลายជាសទ្ធិទាំងវ័យក្មេងដែរប៉ុន្តែរោងវាមានភៀបអយុធធមមានភៀបអយុធធមបន្តិចអយុធធមថាមិនគឺរោងកើតមកសម្រាប់ជ្រោងនៅក្នុងក្រមគ្រួសារក្រមគ្រួសារណាមួយបើសិនជាមានកូនចៃឆ្នាំរោងអ្នកដែលឆ្នាំរោងនោះឲ្យដែលជាអ្នកជ្រោង នៅក្នុងក្រុមគ្រួសារនេះឲ្យឡើងខ្ពងខ្ពស់បានន័យថាយឹតយងមកពូចសម្លាប់អ្នកកើតឆ្នាំរោងអ្នកកើតឆ្នាំរោងខ្ញុំជម្រាបជូនថាចិត្តល្អប៉ុន្តែសម្ប័យអាក្រក់អ្នកកើតឆ្នាំរោងចិត្តល្អសម្ប័យអាក្រក់ជួចចិត្តនិយាយអីដោយថាធម្មតាអ្នកដែលខិតខំប្រឹងប្រែងរកទទួលទានហើយគាត់ខិតខំគាត់ហត់ណាហើយចឹងអាបញ្ហាតូចតាចនៅក្នុងក្រុមគ្រួសារយកមកឲ្យគាត់គិតដែរចឹងគាត់ខឹង អញ្ចឹងគាត់ឆាប់ខឹងកូនចៅដែលកើតឆ្នាំរោងគឺឆាប់ខឹងមែនតើបាទឆាប់ឆាប់ខឹងអញ្ចឹងកូនចៅដែលកើតឆ្នាំរោងទទួលយកលេបសម្ណាងណាស់លេខសម្ណាងរបស់លោកអ្នកលេខ899កូនចៅដែលកើតឆ្នាំរោងកូនចៅជួយខមមិនលេខ899ដើម្បីទទួលយកលាភជ័យកូនចៅដែលកើតឆ្នាំរោងកូនចៅខមមិនលេខ889 កូនចៅកើតឆ្នាំរងកូនចៅខមមិនលេខ889មនុស្សឆ្នាំរងគឺជាមនុស្សទូលផានដីមួយតាឯងມັນខុសពីឆ្នាំមមែប្រមាណនេះប៉ុន្តែឆ្នាំមមែជាមនុស្សមួយទេជាក់ប៉ុន្តែឆ្នាំរងគឺជាមនុស្សមួយចិត្តក្ដៅប៉ុន្តែអយុធធម៌សម្រាប់ឆ្នាំរងគឺឆ្នាំរងកើតមកដល់3លើកស្ទួយវងតកូលក្រមគ្រូសាលើកស្ទួយក្រមគ្រូសាអបមហាគ្រូសាកំពុងតក្រ កំពុងតែប្រាប់ប៉ុន្តែបើមានកូនឆ្នាំរោងមកគឺឆ្នាំរោងនេះនឹងធ្វើឲ្យក្រុមគ្រួសារនឹងកំពុងខ្ពស់ហើយបាទលេខសំណាងសម្រាប់បងប្អូនកើតឆ្នាំរោងគឺលេខ899បាទលេខសំណាងដែលកើតឆ្នាំរោងគឺលេខ889មិនមែន99ទេបងប្អូនចាំច្បាស់លេខ889ឆ្នាំរោងគឺជាឆ្នាំមួយដែលមាន អឺភពសំណាងខ្ពស់ខ្លៃជាសេធិប៉ុន្តែអ្នកកើតឆ្នាំរងមុននឹងខ្លៃជាសេធិទោះបីក្មេងក៏ដោយចាស់ក៏ដោយលេខឆ្នាំរងនេះជួបប្រទេសទៅនឹងរឿងរ៉ាវអุปសគ្គច្រើនអ្នកកើតឆ្នាំរងទៅពេញទៅដោយអ្នកចំណែនឈាននេះទៅពេញទៅដោយអ្នកនិយាយមិនល្អទៅពេញទៅដោយការអឺគេហៅថាកេងប្រវ័ញ្ចប៉ុន្តែទោះបីនិយាយមិនល្អដាក់ឆ្នាំរងយ៉ាងណាកេងបំបញ្ញដាក់ឆ្នាំរងយ៉ាងណាក៏ឆ្នាំរងនៅតែជាឆ្នាំមួយដែល អឺមានវាសនាខ្ពស់រកស៊ីមានបានកូនកៅដែលកាលឆ្នាំរងគឺខួក្បាលมันមិនមែនត្រឹមតែកឹក ខ្លួនឯងមិនមែនត្រឹមតែគិតក្រុមครัวសារឯងកូនចៅឯងគិតទៅដល់បងគិតទៅដល់ប្អូនគិតទៅដល់ឪពុកគិតទៅដល់ម្ដាយទៀតអ្នកកើតឆ្នាំរងគឺមហិមមានណាប៉ុន្តែឆ្នាំរងហកមានសំណាងបើទោះបីជាក្រក៏ក្រអត់យូរទោះបីជាលំបាក់ក៏លំបាក់អត់យូរឆ្នាំរងក៏នឹងមានវាសនាខ្ពស់ខ្លៃទៅជាសេដ្ឋីកូនចៅអ្នកកើតឆ្នាំរងមាននៅបញ្ហាស្មុគស្មាញច្រើននៅក្នុងជីវិតកូនចៅដែលកើតឆ្នាំរងមានភាពស្មុគស្មាញច្រើននៅក្នុង ជីវិតខ្លាំងណាដីសាអីខ្លួនមួយរាប់រងមកពូចខ្លួនមួយរាប់រងមកពូចហើយរលចំនួនជួញដោឆ្នាំរងគឺជាមនុស្សមួយអត់ចេះរញ៉េររញ៉ៃឆ្នាំរងបើទោះបីដឹងថាអស់បកគលនេះមកបោកអញប៉ុន្តែបន្តិចមិនទួចខ្ជិលនិយាយតាស់ឲ្យវាតាស់ឲ្យវាចប់ណាកុំឲ្យវានិយាយទៀតឆ្នាំរងគឺជាអញ្ចឹងឆ្នាំរងគឺជាចិត្តមួយមហិមាប៉ុន្តែឆ្នាំរងគិតខុសគេអាក្រក់ខុសគេចង់ធ្វើអីធ្វើឲ្យឆ្នះគេចង់ធ្វើអីធ្វើឲ្យ លេចធ្លោជាងគេឧបមាថាទៅប៉ុនអញ្ចឹងគេចូលប៉ុនគេប្រកាសមេក្រូលកកចូល1000លកខចូល2000មើលអញឆ្នាំរោងចូលលើសគេបាន5000មកឧទាហរណ៍អញ្ចឹងឆ្នាំរោងមួម៉ៃច្រើនក្ដៅក្ហៃច្រើនជួបអุปស័កច្រើនឆ្នាំម៉ុមែមិនសូវជួបអุปស័កច្រើនដូចឆ្នាំរោងទេខ្ល ਾਇ ជាសេដ្ឋីរោងខ្ល ਾਇ ជាសេដ្ឋីដូចម៉ុមែដែរប៉ុន្តែរោងជួបនៅអุปស័កច្រើន អញ្ចឹងទាមទារឲ្យឆ្នាំរងមានការអត់ធ្មត់ប៉ុន្តែទោះបីអត់ធ្មត់យ៉ាងណាក៏ជើងលេខដៃគ្រូមហាជុំបានប្រាប់ថាឆ្នាំរងដែលជាឆ្នាំទី3នឹងខ្ល้ายទៅជាសិដ្ឋីនេះក៏មាននឹងជួបនៅបញ្ហាទាំងអស់នេះដែរបញ្ហាទាំងអស់នេះដែរតោះចប់ពីឆ្នាំរងឲ្យឆ្នាំទី3ហើយឥឡូវនេះចូលដល់បងប្អូនដល់កើតឆ្នាំទី4ឆ្នាំទី4បងប្អូនដល់កើតឆ្នាំចឆ្នាំចបងប្អូនឆ្នាំចក៏ជាឆ្នាំមួយដែល នឹងមានលៀបមានសំនាងคล้ายទៅជាសេដ្ឋីទាំងវ័យក្មេងដែរប៉ុន្តែអ្នកដែលកើតឆ្នាំចពេលដែលយើងคล้ายទៅជាសេដ្ឋីគឺយើងអត់ស្ូវមានការប្រឹងប្រែងខ្លាំងដូចឆ្នាំរោងហើយនិងឆ្នាំមមែទេណាបើប្រៀបធៀបជាមួយរោងនិងមមែឆ្នាំចអត់ស្ូវមានការប្រឹងប្រែងដូចឆ្នាំរោងនិងមមែទេប៉ុន្តែឆ្នាំចនឹងទទួលបាននៅការជោគជ័យនៅក្នុងជីវិតដែរតាមរយៈ កខិតខំដោយខ្លួនឯងតាមរយៈការជួយជ្រោមជ្រែងពីបងពីប្អូនពីឪពុកម្តាយអីចឹងទៅអឺចក៏ខ្លាយជាសេថៃដែរបាទសេថៃដូចគ្នាគ្រាន់តែសេថៃមេគេរោសីប្រឹងដោយខ្លួនឯងសេថៃរងគេរោសីដោយខ្លួនឯងសេថៃឆ្លូវគេរោសីដោយខ្លួនឯងប៉ុន្តែសេថៃចសេថៃកើតឆ្នាំចគឺជាសេថៃមួយដែល អត់សូវប្រឹងប៉ុន្មានទេប៉ុន្តែមានការជួយទំនុកបំរងពីបងទំនុកបំរងពីប្អូនអញ្ចឹងលោកសេដ្ឋីលោកអុកញាចចលោកជំទាវអុកញាចសូមលោកអ្នកទាំងអស់ខមមិនលេខ168 168បាទ168អញ្ចឹងបងប្អូនទាំងអស់កើតឆ្នាំចលោកអ្នកខមមិនលេខ168បាទលោកអ្នកខមមិនលេខ168បាទអញ្ចឹង អ uh, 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 so, ូម and... េត <cemetery> ាលោកគ្រូឲ្យពុកខ្ញុំនិងបងស្រីខ្ញុំកាច់សាហាវអូគ្រាន់តែកាច់បានហ្នឹងខ្ញុំឲ្យសាហាវណាស់បាទអញ្ចឹងសិទ្ធិសិទ្ធិទី4សិទ្ធិទី4គឺសិទ្ធិចបាទសិទ្ធិឆ្នាំចគឺជា អ uh, ឺសិទ cho... ្ធីមួយដែលបានសិទ្ធីដូចគ្នាប៉ុន្តែសិទ្ធីនេះអត់សូវប្រឹងទេសិទ្ធីនេះអត់សូវប្រឹងអត់សូវខ្វល់សិទ្ធីនេះអត់សូវប្រឹងអត់សូវខ្វល់ប៉ុន្តែកើតជាសិទ្ធីដែរអញ្ចឹងបើសិនជាសិទ្ធីចរឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាណាកើតឆ្នាំចខមមិនលេខ168ខមមិនលេខ168អញ្ចឹងបាទអ្នកកើតឆ្នាំចมันជ័យมันសូវខ្វល់ប្រហែលនេះ ប្រើសើខ្វល់នេះក៏ប្រើប្រឹងមិនបានដែរអាណាធ្វើអីធ្វើអញមិនដឹងអញខ្វល់បន្តតែមានការជ្រុំជ្រែងពីឪពុកជ្រុំជ្រែងពីម្ដាយជ្រុំជ្រែងពីបងពីប្អូនអីចឹងទៅអាចខ្លាយទៅជាសេដ្ឋីនឹងគេដែរ អាចคลายទៅជាเศรษฐីនឹងគេដែរចណាបាទអញ្ចឹងបងប្អូនឆ្នាំចខមនឹងលេខ168សេអាវីដេអូគ្រូមហាជុំមួយដាក់លេខ168ដូចគ្នាបងប្អូននឹងទទួលបាននៅលៀបបាននៅជ័យคลายជាเศรษฐីប៉ុន្តែគាត់លោកអ្នកសំនៀងជៀងម៉ែសំនៀងជៀងរោមរោមគេខំប្រឹងខាលគេខំប្រឹងឆ្លូវគេខំប្រឹងប៉ុន្តែចមិនសើខំប្រឹងប៉ុន្មានទេយើងលេះរៀងលោះតិចតួចប៉ុន្តែចនឹងคลายទៅជាเศรษฐីដូចគេដែរ ប <coughs> ាទអញ្ចឹងអ្នកកើតឆ្នាំចអូអូសាទោទៀតដៃជួងខ្លួនឯងមួយទៅខ្លួនឯងក៏คลายទាសេដ្ឋីដែរប៉ុន្តែមិនស្ូវព្រឹងព្រេងប៉ុណ្ណេះហើយនិយាយស្ дый ទៅបែកអូហូស្ទឹងចាប់ចុងប្រឡុងកុលហ្នឹងទៅណាទៅណីទេត្រីស្ дый យាដូចទឹកថាបើថាធ្វើអីមួយហ្នឹងថា មើលអូនហើយទៅទិញបាញ់ឆៅញ៉ាំឡាងម៉ូតូទៅវឹងនិយាយពីមហាលឿនប៉ុន្តែមិនដឹងបន្ទាប់ប៉ុណ្ណទៅដល់ពាក្យកតាភ្លេចទូរស័ព្ទមកសួរថាបងបងបាញ់ឆៅនៅណាអត់ស្គាល់កន្លែងលក់ផងនឹងឆ្នាំចរណាបានថាលหัสខុសកូលหัสខុសដៅហើយនិយាយអីក៏រៀងគេហៅថាលឿនជាងលឿនជាងការគិតព្រឹបព្រឹបព្រឹបប្រូច ព្រោះៗៗប្រយ័ត្នបើគិតថាខ្លួនឯងយ៉ាងម៉េចយ៉ាងម៉េចទេនេះគឺបងប្អូនដែលកើតនៅឆ្នាំចត្រូវខ្លាំងណាស់លោកគ្រូឆ្នាំច168មែនលោកគ្រូកូនខ្ញុំឆ្នាំចមានតាំងពីអាយុ25ឆ្នាំលោកគ្រូហើយមានដោយមិនលំបាកទេលោកគ្រូបាទអរគុណណាស់អញ្ចឹងឆ្នាំចណាស់មានអត់លំបាកទេមានន័យថាជ្រុំជ្រែងអញ្ចឹង4ឆ្នាំទី1ឆ្នាំឆ្លូវទី2ឆ្នាំមម៉ែទី3ឆ្នាំរងទី4ឆ្នាំច ឥឡូវឆ្នាំកតបទៀតឆ្នាំអីបងប្អូនកូនក្មួយឆ្នាំថោះឆ្នាំថោះក៏ជាលេខ1ដែលជាលេខដែលខ្ល้ายទៅជាសេដ្ឋីទាំងវ័យក្មេងដែរអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំថោះសូមបងប្អូនខមមិនលេខ111បាទលេខសម្ងាងដែលបងប្អូនកើតឆ្នាំថោះណាគឺលេខ111ងាយអំពីអ្នកដែលកើតឆ្នាំថោះលេខលោកអ្នកកើតឆ្នាំថោះលោកអ្នកនឹងខ្ល้ายទៅជាសេដ្ឋីដូចគ្នាហើយខ្ល้ายជាសេដ្ឋីទាំងវ័យក្មេងទៀត អ្នកកើតឆ្នាំថោះណា111លោកអ្នកនឹងคล้ายទៅជាเศรษฐីទាំងวัยខ្មែងលោកអ្នកដែលកើតឆ្នាំថោះលោកអ្នកនឹងคล้ายទៅជាเศรษฐីទាំងวัยខ្មែងណាបាទអញ្ចឹងឆ្នាំថោះគឺជាមនុស្សដែលមានបុគ្គលលក្ខណៈយ៉ាងដូចបន្តិចឆ្នាំថោះគឺជាមនុស្សដែលមានបុគ្គលលក្ខណៈយ៉ាងដូចបន្តិចណា ពេលខ្លាយទៅជាសេដ្ឋីតតើខិតខំប្រឹងប្រែងដោយខ្លួនឯងឬមួយក៏មានគេជួយជាជំនួយជាជាអីអញ្ចឹងទៅណាបាទតោះអ្នកដែលកើតឆ្នាំថោះលោកអ្នកខមមិនលេខ111អ្នកដែលកើតឆ្នាំថោះសូមបងប្អូនខមមិននៅលេខ111កើតឆ្នាំថោះណាលោកអ្នកក៏មានសំនាងខ្លាយទៅជាសេដ្ឋីវ័យក្មេងដែរហើយការខ្លាយទៅជាសេដ្ឋីនៅវ័យក្មេងសម្រាប់បងប្អូនដែលកើតឆ្នាំថោះនេះគឺជា ការទទួលបានដោយការខិតខំប្រឹងប្រែងដោយខ្លួនឯងគឺជាការខិតខំប្រឹងប្រែងដោយខ្លួនឯងអត់មានបុគ្គលណាអឺអត់មានបុគ្គលណាជួយជ្រោមជ្រែងអ្នកកើតឆ្នាំថោះទេកើតឆ្នាំថោះនេះកើតមកតំបងគឺកិត្តិធម៌មនុស្សអត់កំណើតសំទោសណាបាទ ជាមនុស្សអត់កើតគេដៀលគេថាអត់កើតទេកើតឆ្នាំថោះអ្ហែងអត់ល្អទេអ្ហែងអញ្ចឹងអាណាលើកកូនឲ្យអាណាអីឲ្យអ្នកកើតឆ្នាំថោះគេថាអញ្ចឹងណាបាទអីអញ្ចឹងទៅណាប៉ុន្តែឆ្នាំថោះគឺជាឆ្នាំមួយដែលខិតខំប្រឹងប្រែងដោយខ្លួនឯងស្វែងរកទ្រព្យសម្បត្តិដោយខ្លួនឯងคลายជាសេដ្ឋីคลายជាเศรษฐี ប៉ុន្តែអ្នកកើតឆ្នាំថោះនេះច្រឹកអឺច្រឹកអឺណាស់អំនួតអួតក្អេងក្អាងអ្នកកើតឆ្នាំថោះណាស់បាទច្រឹកអួតអំនួតក្អេងក្អាងអ្នកកើតឆ្នាំថោះច្រឹកអួតអំនួតក្អេងក្អាងខ្លាំងណាស់បាទអ្នកកើតឆ្នាំថោះច្រឹកអួតអំនួតក្អេងក្អាងខ្លាំងប៉ុន្តែមនុស្សនឹងមិនអាក្រក់ប៉ុន្មានទេមនុស្សកើតឆ្នាំថោះច្រឹកពីធម្មជាតិមកអាចអាក្រក់ទេប៉ុន្តែវាទោះតែមួយយ៉ាងគឺអួតតែមួយមុខនឹងអួតណាស់ អ្នកកាត់ឆ្នាំថោះគឺអួតអំនួតក៏ប៉ុន្តែខិតខំប្រឹងប្រែងរកត뚜ាទៀនមកបានដោយកម្លាំងញឹសឈាមដោយខ្លួនឯងហើយឆ្នាំថោះក៏ជាឆ្នាំមួយដែលជ្រោងវងតកោលដូចគ្នាឆ្នាំថោះគឺជាឆ្នាំមួយដែលជ្រោងវងតកោលដូចគ្នាឆ្នាំចោឆ្នាំថោះគឺជាឆ្នាំមួយដែលមានលេខសំឡាង111នេះបាទគឺជាលេខសំឡាងមួយ ដែលមានសម្រាប់ឆ្នាំថោះហើយឆ្នាំថោះស្រឡាញ់អ្នកណាស្រឡាញ់ងប់ចោលបាទស្រឡាញ់អ្នកណាស្រឡាញ់អស់ពីពោះអស់ពីបេះដូងស្រឡាញ់ពីណាស្រឡាញ់អស់ពីបេះដូងបាទឧបមាថាមានអ្នកឆ្នាំថោះមករាប់អានគ្រូមហាជុំគឺស្រឡាញ់គ្រូមហាជុំអស់ពីបេះដូងហ្មងចែករំលែកចិត្តល្អបាទប៉ុន្តែសម្តីមកបែនសម្តីបើយើងអត់ស្គាល់មនុស្សនឹងទេយើងនឹងខឹងមនុស្សនឹងហើយថាអីមួយនេះឱ្យកូននិយាយអីក៏វា អួតមែនហ្អែងមើលមានតើហែងអីអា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 អីចឹងតើអាបែងក្បឿងអីចឹងយើងគិតអញ្ចឹងប៉ុន្តែសំដីចំណួតហ្នឹងមិនមែនចិត្តអក្រក់ឲ្យចិត្តល្អប៉ុន្តែបើយើងយល់ចិត្តអ្នកដែលកើតឆ្នាំថោះឲ្យយើងដឹងថាអូអ្នកកើតឆ្នាំថោះហ្នឹងគឺជាមនុស្សមួយដែលល្អទេមិនមែនអក្រក់ទេគ្រាន់តែគ្នាវានិយាយសំដីអក្រក់និយាយសំដីមិនសូវខ្វល់ពីអ្នកដតីត្រូវនិយាយនិយាយទៅថាថាអញខ្វល់ ពន្តែប្រកាយរកស៊ីប្រកាយតំអ្នកតំណងប្រកាយលក់ទិញចិញ្ចចូលប៉ុន្តែឆ្នាំថោះមិនសូវមានឧបសគ្គប៉ុន្មានទេប៉ុន្តែបើយើងប្រៀបធៀបជាមួយឆ្នាំមមែននិងឆ្នាំរងឆ្នាំថោះវានៅទៀបជាងឆ្នាំមមែនតិចឧបសគ្គហ្នឹងប៉ុន្តែគ្រាន់បើជាងឆ្នាំរងប៉ុន្តែនឹងបានคลายទៅជាសេដ្ឋីបាទคลายទៅជាសេដ្ឋីដូចគ្នា អញ្ចឹងឆ្នាំថោះដែលអ្នកអត់ស្គាល់ដួងគឺអូគេខ្ពើមនិយាយជាមួយព្រោះចរិតវាឆ្លើយចរិតវាអឺប៉ុន្តែមនុស្សនឹងអឺអត់អត់ឆ្លើយទេມັນអាក្រក់ទេគ្រាន់តែថាគាត់និយាយចេញមកវាអញ្ចឹងទៅណាបាទវាយើងចរិតវាយើងអឺកាណាអឺគេស្អប់មនុស្សអត់អីទេប៉ុន្តែនិយាយចេញមកដូចឆ្លើយស្មាតទៅណាបាទអញ្ចឹង111បាទ111អ្នកកើតឆ្នាំថោះ អ្នកកចាំថាវាវាប្រហែលហើយអស់4 5ឆ្នាំហ្មងណាឆ្នាំចុងក្រោយឆ្នាំឆ្នាំចុងក្រោយឆ្នាំទី6បងប្អូនឆ្នាំចុងក្រោយឆ្នាំទី6ឆ្នាំលកាកូនចៅដែលកើតឆ្នាំលកាកូនចៅដែលកើតឆ្នាំលកាលេខសម្ងងរបស់កូនចៅកើតឆ្នាំលកា912តាកូនចៅដែលកើតឆ្នាំលកាសូមបងប្អូនកូនក្មួយអឺខមមិនលេខអឺ912 ណា912អ្នកកើតឆ្នាំលកា912តាអ្នកកើតឆ្នាំលកាខមមិនលេខ912គុណចៅកើតឆ្នាំលកាពខមមិន912ប៉ះអ្នកកើតឆ្នាំលកាខមមិន912មនុស្សឆ្នាំលកាគឺជាមនុស្សមួយដែលកំពូលឆាវឆាវមនុស្សមួយដែលខ្លួនចាស់ច្រកខ្មែង អ្នកដែលកោតឆ្នាំរការខំមិនលេខ912អ្នកកោតឆ្នាំរការគឺជាមនុស្សឈ្លាវឆាវអ្នកកោតឆ្នាំរការគឺជាមនុស្សមួយដែលខ្មែងអត់ដែលចាស់ចរិតខ្មែងអ្នកដែលកោតឆ្នាំរការគឺជាមនុស្សមួយដែលពូកែអន់ចិត្តអ្នកដែលកោតឆ្នាំរការគឺជាមនុស្សមួយដែលពូកែអន់ចិត្តពូកែខឹងប៉ុន្តែឆាប់បាត់ពូកែខឹងឆាប់បាត់ប៉ុន្តែអ្នកដែលកោតឆ្នាំរការគឺជាមនុស្សឆ្លាត អ្នកដែលកើតឆ្នាំរកាគឺជាមនុស្សឆ្លាតហើយគឺជាមនុស្សដែលខ្ជិលលើโลกនេះអ្នកដែលកើតឆ្នាំរកាសិតតើមនុស្សខ្ជិលខ្ញុំហ៊ាននិយាយចឹងហ្មងខ្ជិលអត់សូវធ្វើអីហ្មងហ្នឹងអាំងប្រើគេបើយើងនៅចិត្តអ្នកកើតឆ្នាំរកាណាបងប្អូនណាប្រើយើងងប់ហុចនេះហុចនោះឥឡូវអត់ប្រើណាហុចអនុឲ្យបន្តិចមើលហុចអានេះឲ្យបន្តិចមើលណាអ្នកកើតឆ្នាំរកាគឺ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 អញ្ចឹងហ្មង អ្នកកើតឆ្នាំលកាគឺអញ្ចឹងទៅងណាបងប្អូនណាបងប្អូនកើតឆ្នាំលកាគឺហុចនេះហុចនោះឬមួយស្អីស្អីគឺប្រើគេងប់ហើយរៀងខ្ជិលហើយខ្លួនចាស់ឆ្ែកដល់នៅខ្មែងងច្រើនខឹងច្រើនជិលឆាយច្រើនធ្វើអីតាមតែចិត្តខ្លួនឯងចង់ឲ្យគេលួងលោមចង់ឲ្យគេយកចិត្តទុកដាក់លើខ្លួនហើយចង់តែធ្វើអីលើគេធំជាងគេ ចង់ធ្វើជាអធិបតីធំជាងគេហ្មងអ្នកកោតឆ្នាំរកាណាទម្លាប់អញ្ចឹងគឺចង់ធ្វើអីឲ្យអះចារជាងគេចង់ធ្វើអីឲ្យលេចធ្លោជាងគេហើយគិតថាខ្លួនឯងអះចារប៉ុន្តែអ្នកឆ្នាំរកាឆ្លាតឆ្លាតខាងអីឆ្លាតខាងបកាយរុកស៊ីឆ្លាតខាងបកាយរុកស៊ីបើសិនជាឆ្នាំរកាមិនបកាយរុកស៊ីទេ វាມັນคล้ายទៅជាសិទ្ធិឯងមែនអត់បងប្អូនអញ្ចឹងឆ្នាំរកាគឺជាមនុស្សមានសំណាងបើទោះបីជាងិច្ញងោច្រើនខឹងច្រើនអាក្រក់ច្រើនខ្ជិលច្រើនអីអីអីច្រើនមែនប៉ុន្តែរកាក៏คล้ายទៅជាសិទ្ធិបានដោយសារឆ្នាំរកាគឺជាមនុស្សឆ្លាតឆ្លាតដែលប្រកាយរូស៊ី បក airo see គាត់គិតអីប្លែកៗពីគេថាអូធ្វើអីធ្វើអីធ្វើអីចឹងឆ្លាតដល់លក់ចេញទិញចូលអីឆ្លាតប៉ុន្តែរការៀងឈាវឆាវរៀងខឹងរៀងអីអីច្រើនមែនតេនអញ្ចឹងដូចខ្ញុំប្រាប់ចឹងថាអ្នកកើតឆ្នាំរកាទូបីងោច្រើនខឹងច្រើនចរិតនៅខ្មែងច្រើនត្រូវការគេលួងលោមត្រូវការគេអឺត្រូវអំបោរត្រូវការអីក៏ដោយចង់ធ្វើជាប្រធានគេក៏ដោយចង់ធ្វើជាអធិបតីគេក៏ដោយប៉ុន្តែរកាមនុស្សឆ្លាតខាងលក់ចេញ ពេញចូលលក់ដូររកស៊ីនឹងគឺឆ្នាំលកាបក្កែបក្កែចាត់បក្កែចែកហើយបក្កែប្រើគេទៀតអ្នកកើតឆ្នាំលកាបក្កែព្រើគេណាស់បាទបក្កែព្រើគេមែនតើណោះឲ្យគេຖືអីឲ្យគេຖືអីចាត់ចែកអញ្ចឹងណាណាបាទនឹងគឺបងប្អូនកើតឆ្នាំលកានិយាយចឹងសរុបរួមបងប្អូនកូនក្មួយដែលមានឆ្នាំទាំង6នឹងគឺជាឆ្នាំដែលខ្ល้ายទៅជាសទ្ធីនឹងទី1ឆ្នាំឆ្លូវទី2ឆ្នាំមមែ ទី3ឆ្នាំរោងទី4ឆ្នាំចតទី5ឆ្នាំថោះទី6ឆ្នាំរកាអញ្ចឹងឆ្នាំទាំង6នឹងសរុបមកវិញនឹងខ្ល้ายទៅជាសេដ្ឋីទាំងវ័យក្មេងអញ្ចឹងខ្ញុំចង់ជំរាបជូនថាគ្រូមហាជុំបានជំរាបជូនដល់បងប្អូនកូនក្មួយឲ្យថាឆ្នាំទាំង6មានឆ្លូវម៉ែមានរោងចមានថោះរកា គឺជាឆ្នាំមួយដែលនឹងคล้ายទៅជាមហាសេដ្ឋីឬមួយក៏សេដ្ឋីទាំងនៅវ័យក្មេងអញ្ចឹងឆ្នាំទាំង6ទៀតนาะដូចជាឆ្នាំអីឆ្នាំជូតឆ្នាំអឺកោឆ្នាំកុលឆ្នាំអីចឹងម៉ាសាញ់មមីអីចឹងណាបាទអីចឹងគាត់អត់คล้ายទៅជាសេដ្ឋីតើតើតើត្រូវធ្វើម៉េចវាមិនជាតិនឹងមិនคล้ายជាសេដ្ឋីទេអត់ទេណា បើសិនជាគ្រូមហាជុំមិននិយាយហើយជើងលេខមិនចំបន្តយយើងត្រូវតែជំនះឲ្យបានមើលថាគេគ្រូមហាជុំថាអញមិនសេះថៃមកអញខំប្រឹងឲ្យខ្លាយទៅជាសេះថៃឲ្យឲ្យគ្រូមហាជុំមើលមើលអញ្ចឹងណាបាទប្ដីខ្ញុំកូនខ្ញុំតាំងពីដូចគ្នារកាគ្រូមហាជុំបាទណាខ្ញុំចង់ជំរាបជូនថាឆ្នាំ6ខ្លាយជាសេះថៃតាំងវ័យក្មេងបាទ ប៉ុន្តែអានខមមិនមួយទៀតចាស់ណោះចិត្តចំហើយត្រូវណាស់លោកគ្រូទើបត្រូវណាស់កូនសូមសរសើរឆ្នាំថោះស្រឡាញ់លោកគ្រូពេញបេះដូងបាទអរគុណកូនអរគុណបាទអឺសុភារិទ្ធក៏ថាត្រូវណាស់លោកគ្រូត្រូវណាស់លោកគ្រូទៀតហេងណាស់លោកគ្រូមួយផ្ទះខ្ញុំក្នុង6ឆ្នាំអត់ទៅថោះទេអូខ្លាយជាសេដ្ឋីទាំងអស់មានបាទបងៗមានលៀបមានជ័យណាស់បាទខ្ញុំចង់ជំរាបជូនថា6ឆ្នាំខ្លាយជាសេដ្ឋី 6ឆ្នាំអត់คลายชีเศรษฐីបងប្អូនតូចចិត្តថើគូមហាជុំមិនសមសោះហើយខ្ញុំ6ឆ្នាំទៀតមិនបາງคลายชีเศรษฐីបងប្អូនកុំតាន់ឲ្យជឿបើអត់មានជើងលេខថាคลายชีเศรษฐីទេបងប្អូនខិតខំប្រឹងប្រែងខិតខំប្រឹងប្រែងថាអញនឹងคลายชีเศรษฐីអញ្ចឹងពេលដែលបងប្អូនខិតខំប្រឹងប្រែងទៅបងប្អូនធ្វើអីទៅគឺ តោះញ៉ែគ្រូមហាជុំមកឲ្យគ្រូមហាជុំចេះតែនិយាយមកអញខ្លាចជាសិទ្ធិឥឡូវអាញ់ខំប្រឹងឲ្យខ្លាចជាសិទ្ធិមកកុំឲ្យដូចមាត់គ្រូមហាជុំថាអូខេបងប្អូនខ្លាចជាសិទ្ធិដល់ពេលបងប្អូនខ្លាចជាសិទ្ធិទៅបងប្អូនខ្លាចទៅជាអ្នកមានពេលដែលបងប្អូនខ្លាចទៅជាអ្នកមានទៅមានហេសបាទតែមានហេសមានណោះកុំឲ្យគេថាជាលោកគ្រូណាប្រឹងមិនឲ្យអញខ្លះទៅបាទលោកគ្រូប្រពន្ធខ្ញុំឆ្នាំអីណាឯណៃអានតွន្តទៅកូនអើយបាទ ហេ៎ហេ៎លោកគ្រូអរគុណបាទតោះអីទៀតណោះខ្ញុំមើលសិនឡាយបានប្រមាណនេះ1ម៉ោងនៅបង1ម៉ោងទេឈប់ហើយណាទុនភ្នែកហើយបាទបងប្អូនអើយទុនភ្នែកហើយអូបាទ1ម៉ោងជាងហើយតោះ1ម៉ោង12នាទីហើយបងប្អូនខ្ញុំសុំលាតែប៉ុណ្្នឹងហើយណាបាទសុំអោយលោកគ្រូទាឲ្យកូនផងចុះបាទ តោះអរគុណអរគុណកូនចៅទាំងអស់គ្នាណាគ្រូមហាជុំសុំអរគុណសុំគោរពលាថ្ងៃនេះរៀងហត់នឿយតិចដែរណាបាទត្រូវណាស់លោកគ្រូអើយត្រង់ថាខ្ជិលនិងប្រើគេនឹងហើយនឹងឆ្លាតមែនត្រូវអត់ខុសបាទត្រូវណាស់បាទគ្រូមហាជុំសុំអរគុណសុំគោរពលាសន្យាជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដែលលោកគ្រូឡាយ អត់នេះតាមពេលពលិនឹងម៉ោងដដែលទេព្រោះថាខ្លៃស្អែកទៅវារវល់វាអីចឹងទៅมันបានឡាយបានអីចឹងទៅណាបាទអរគុណកូនចៅណាខ្ញុំបាទក្រុមហាជុំសូមអរគុណសូមគោរពលា